មនុស្សដែលមានការភ័យខ្លាចប្រៀបដូចជាមនុស្សដែលគោចូលទៅក្នុងបន្ទប់មួយដងងងឹតងឹតឈឹងมันមានពន្លឺมันដឹងថាត្រូវចាប់យកស្អីទេស្អីក៏ចាប់ដែរពីព្រោះវាអត់ភ្លឺណានៅក្នុងផ្ទៃជីវិតដែលពោពេញដោយភាពងងឹតគឺអវិជ្ជាអវិជ្ជាក្នុងទីនេះគឺអវិជ្ជាមិនដឹងការពិតហេតុរបស់ជីវិតអត់ដឹងអញ្ចឹងគ្រាន់តែភ័យមកដូចមនុស្សនៅក្នុងទីងងឹតហ្នឹងឲ្យយកស្អីក៏មិនដឹងដែរណាព្រោះហេតុដូច្នោះហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យពិចារណាជារឿយរឿយអំពីជីវិតនេះត្រូវវិវត្តទៅយ៉ាងណាពិចារណាពេលណាថាពិចារណាពេលដែលសពហ្នឹងពេលជួបជុំហ្នឹងឲ្យពិចារណាថាគង់តែបែកពេលរស់ហ្នឹងឲ្យពិចារណាថាគង់តែងាប់ពេលជាហ្នឹងឲ្យពិចារណាថាគង់តែឈឺស្រួលធម្មតាសាមញ្ញសាមញ្ញរបស់ជីវិតហ្នឹងចឹងណារឿងចម្លែកក្នុងលោកយើងដឹងមិនអស់ទេវានឹងកើតឡើងមានរូបភាពផ្សេងផ្សេងអំពីគ្នាវានឹងកើតឡើងហួសពីការដែលយើងគិតនឹងច្រើនណាស់ប៉ុន្តែសរុបមកអ្វីដែលប្រកាសឡើងមិនលើសពីរូបសម្លេងក្លិនរសផលថាពៈនិងធម្មារម្មណ៍ទេរឿងអីក៏ជារឿងធម្មតាដែរនឹងខ្មែរចង់ប្រៀបធៀបរវាងអ្នកមិនជឿអ្វីទាំងអស់និងអ្នកយល់ពីកម្មផលហើយមិនពឹងផ្អែកទៅលើការបន់ស្រន់ដូចគ្នាជាមួយអ្នកអត់ជឿអីទាំងអស់តើខុសគ្នាយ៉ាងម៉េចមកលើករឿងមួយដែលញាតិញោមធ្លាប់ចេះហើយរឿងឧបាសកម្នាក់ដែលគាត់សមាទានសិលហើយធ្វើដំណើរទៅតាមសំពៅជាមួយនឹងអ្នកសំពៅច្រើនរយទៀតខណៈពេលនោះសំពៅក៏បែកធ្លាយអ្នកប្រមាណរយទៀតនោះនៅលើសំពៅហ្នឹងពីមុនអត់ដែលស្ដាប់ធួទេហើយក៏មិនដែលជឿបន់បាបដែរហើយក៏ជាមនុស្សមិនសូវមានការបន់ស្រន់ដែរនៅពេលដែលសំពៅលិចផ្អើលទូទាំងសំពៅថាសំពៅធ្លុះហើយទឹកចូលហើយអ្នកទាំងអស់គ្នានឹងមានតែការជ្រួលច្របល់ស្រែកយំស្រែកហៅទេវតាស្រែកហៅនរនេះស្រែកហៅនរនោះព្រះនេះព្រះនោះឲ្យជួយឃើញទេឧបាសកម្នាក់គាត់ទៅតែស្ដាប់ធួរួចហើយគាត់សមាទានសិលហើយគាត់ទៅតាមសំពៅដែរគាត់ដឹងហេតុការគាត់ឡើងទៅលើហើយគាត់ក៏លេចមើលជុំវិញអត់ឃើញកោះត្រើយសោះគាត់ដឹងថាជីវិតនេះត្រូវអស់ហើយអញ្ចឹងគាត់ចុះមកវិញគាត់មិនបានជ្រួលច្របល់ជាមួយគេទេគាត់អង្គុយយ៉ាងស្ងប់ស្ងៀមពិចារណាមើលសិលរបស់គាត់ការពិចារណាសិលរបស់គាត់នេះមិនមែនបានន័យថាគាត់បន់សុំឲ្យសិលនឹងជួយគាត់ឲ្យរស់រលឹកដល់គុណប្រពុតពធោប្រសងមិនមែនបានន័យថាសូមឲ្យប្រពុតពធោប្រសងមកជួយគាត់ឲ្យរស់អត់ទេគាត់ដឹងថាជីវិតត្រូវស្លាប់ក៏ប៉ុន្តែដោយយល់ហេតុផលនៃធัวថាជីវិតមិនមែនត្រូវចប់មួយជាតិទេបើដំណើរមុនពេលអស់ជីវិតនេះទៅដោយការវង្វេងទៅដោយការរន្ធត់ទៅដោយការភ័យខ្លាចអញ្ចឹងបដិសន្ធិក្រោយពីស្លាប់មិនល្អទេគតិមិនល្អទេដូច្នេះគាត់ដឹងថាជីវិតស្លាប់តែគាត់ត្រូវសម្រួលចិត្តគាត់នឹងឲ្យស្លាប់ដោយសន្តិឲ្យស្លាប់ដោយសេចក្តីស្ងប់ជាការរៀបចំសម្រួលដំណើរជីវិតរបស់គាត់ជាលើកចុងក្រោយដើម្បីកុំឲ្យផ្លត់គតិក្នុងកំណើតថ្មីក៏អត់បន់ស្រន់ទេអញ្ចឹងអ្នកអត់បន់ស្រន់មានពីរយ៉ាងញាតិខ្ញុំស្ដាប់ទៅយល់ហើយម្យ៉ាងមនុស្សដែលថាមិនជឿបន់បាបអីទាំងអស់មិនជឿអបិយជំនឿអីទាំងអស់រឿងផ្សេងក៏ប៉ុន្តែគាត់មិនបន់នេះមិនមែនបានន័យថាជាមនុស្សមច្ឆាទុតិទេគាត់យល់ពីកម្មផលពិតប្រាគាត់ក៏អត់បន់ស្រន់ដែរណា
ចឹងមនុស្សយល់កម្មផលពិតប្រាកដមិនបាច់អស់ធូបមកសរសៃក្នុងការបន់ទេវតាទេដូចគាត់ចឹងនៅលើទូបនោះអត់មានធូបមានទៀនទេអត់មានគ្រឿងសក្ការៈទេអត់មានចេកទេគាត់អង្គុយពិចារណាសិលដោយសេចក្តីស្ងប់ស្ងៀមអ្នកទាំងអស់គ្នាដែលអត់មានធូបក្នុងខ្លួននោះខំបន់ស្រន់អាទិទេពនេះអាទិទេពនោះព្រះនេះព្រះនោះឲ្យជួយព្រះឯណាមកជួយព្រះវិលវល់ដេកដែរនោះណាបើទោះជាមានទេវតាក៏មិនងាយទេវតាឯណាចេះតែមកមើលយើងគ្រប់ទីកន្លែងនោះដែរបើទេវតារវល់តែមកមើលយើងសួរទៅទេវតាបានសុខទេអត់បានសុខទេចឹងអ្នកទាំងអស់គ្នាឃើញឲ្យបានសក់ម្នាក់ដែលគាត់នៅស្ងៀមហ្នឹងគាត់មកសួរថាហីគេគ្រប់គ្នានាំគ្នាទួញសោកគេបន់ស្រន់ព្រះនេះព្រះនោះឲ្យជួយចុះលោកមិនក៏នៅស្ងៀមលោកមិនក៏អត់ភ័យលោកមានអ្វីជាទីពឹងឬមែនយើងមានរបស់ពិសេសជាទីពឹងមែនតែស្អីទៅជាទីពឹងរបស់អ្នកគឺសិលរបស់ខ្ញុំដែលខ្ញុំទៅតែសមាទានរួចចឹងបានអ្នកទាំងអស់គ្នានឹងក៏មិនតន់យល់ថាសិលនឹងស្អីដែរក៏សុំឲ្យគាត់នឹងចែកសិលនឹងឲ្យផងណាឲ្យពិចារណាខ្លះពិចារណាតាំងទឹកលេចចូលត្រឹមភ្នែកគោមកក្រុមទៀតត្រឹមជង្គង់មកក្រុមទៀតត្រឹមភ្លៅមកក្រុមទៀតត្រឹមចង្កេះមកក្រុមទៀតត្រឹមទ្រូងមកក្រុមទៀតត្រឹមកអស់មនុស្សទាំងអស់នឹងសំពៅក៏លេចទៅអ្នកទាំងអស់គ្នាជាប់ពិចារណាសិលជាប់ពិចារណាពុទ្ធគុណធម្មគុណសង្ឃគុណស្លាប់ទាំងអស់គ្នាទៅកាន់ឋានតាបតឹងទាំងអស់គ្នាឃើញទេអញ្ចឹងការដែលពិចារណាធម៌នេះមិនមែនមានន័យថាត្រូវរត់គេចទៅទីកន្លែងណាឲ្យផុតពីសេចក្តីស្លាប់ទេពេលដែលស្លាប់ដែលត្រូវមកដល់ប៉ុន្តែព្រមស្លាប់ទាំងការក្លាហានទាំងការមានទំនុកចិត្តនៅក្នុងខ្លួនឯងបើទោះជាខំភ័យក៏ត្រូវងាប់ញាតិញោមគិតមើលសំពៅហ្នឹងណាសំពៅក្នុងរឿងហ្នឹងបើទោះជាខំភ័យខំស្រែកខំអង្វរក៏នៅតែត្រូវស្លាប់អញ្ចឹងការដែលត្រូវគឺព្រមស្លាប់ដោយការមិនភ័យខ្លាចនឹងអញ្ចឹងនឹងប្រធោដែលជួយនឹងជួយបានប៉ុណ្ណឹងណាអត់មានប្រធោនឹងទៅជួយឲ្យយើងផុតងាប់យ៉ាងម៉េចទេបើយើងគិតថាធោនឹងជួយឲ្យយើងឈប់ស្លាប់អាហ្នឹងក៏យល់ខុសប្រធោនឹងជួយហើយប៉ុន្តែមិនមែនជួយក្នុងន័យដែលយើងចង់បានទេក្នុងន័យឲ្យយើងមានសេចក្តីសុខផ្លូវចិត្តពីព្រោះការស្លាប់នេះញាតិញោមមិនមែនស្លាប់តែមួយជាតិឯណាស្លាប់នឹងស្លាប់ច្រើនណាស់ហើយយើងមិនព្រមស្លាប់វាមិនសមពីព្រោះយើងធ្លាប់តែសន្សំកម្មដែលនាំឲ្យរស់តឡៃងាប់យើងថាពធោបង្រៀនឲ្យព្រមស្លាប់ប៉ុន្តែយើងមិនព្រមចង់ស្លាប់តែពេលដែលធ្វើបុណ្យមិនចង់ប្រាថ្នាកន្លែងអត់ងាប់ទេប្រាថ្នាកន្លែងងាប់មនុស្សដូចច្រើនសត្វលោកដូចច្រើនប្រាថ្នាតែកន្លែងស្លាប់ដល់តែស្លាប់មកដល់គឺភ័យខ្លាចសេចក្តីស្លាប់ឧទាហរណ៍ញាតិញោមធ្វើទានចង់ទៅកើតជាអ្នកមានណាសូមកើតជាតិក្រោយឲ្យខ្លាចជាអ្នកមានសួរថាអ្នកមាននឹងងាប់ទេងាប់ទៀតទេធ្វើបុណ្យជាតិក្រោយឲ្យកើតជាទេវតាជាទេវតានឹងងាប់ទៀតទេបើនៅតែប្រាថ្នាសម្បត្តិក្នុងគុកអានឹងវាទល់តែយើងហ៊ានប្រឈមមុខជាមួយនឹងងាប់ពីព្រោះកើតជាគូនឹងងាប់មិនចឹងហេចេះណាស់ប្រាថ្នាសូមឲ្យកើតជាតិណាណាសូមមានភក្ត្រាស្រស់ប្រំប្រៃនឹងសូមឲ្យមានរូបល្អអារូបល្អហ្នឹងសម្រាប់តាចាស់នោះកើតជាតិណាណាសូមកុំឲ្យឈឺអាមិនឈឺនោះគង់តែឈឺញាតិញោមធ្លាប់អត់ឈឺទេធ្លាប់អត់ឈឺទេពីមុនពីក្មេងអីធ្លាប់អត់ឈឺទេធ្លាប់ជាទេធ្លាប់ប៉ុន្តែជាតាណាអត់ទៅមិនក៏នៅតែឈឺក្បាលជង្គង់នឹងថាជានឹងវាបានហើយប៉ុន្តែជារបស់ដែលមិនឋិតទេមិនគង់មិនគង់គង់ទេណែនឹងក្រាន់តែលើករឿងមកវិភាគនេះក្រាន់តែថាឲ្យញាតិញោមយើងល្មមហើយល្មមហើយញាតិញោមឧបាសកឧបាសិកាល្មមឈប់អើលដោយសារជែកអំពើទៀតទៅល្មមឈប់ផ្អើលទៅបូជាឈាមទៀតទៅគេផ្អើលថាឲ្យសែនឈាមជាមួយនឹងម្រះព្រៅខ្លះក៏រត់ទិញឈាមអត់បានមកវិញសម្លាប់មន់យកឈាមយកទៅបូជាឃើញទេ
សម្រាប់មន់សម្រាប់ជ្រូកដែលខ្លួនឯងយកឈាមតបោជាចង់សុកខ្លួនឯងឲ្យប្រាច់ប្រដៅជីវិតអ្នកដតីល្ងងឬក៏ចេះរលងឬក៏ឆ្លាតឃើញទេប៉ុន្តែពេលអត់ភ័យបើវាស្ដាប់ធัวមើលងើយងើយហ៎ងើយធัวស្អីបាបចោចអីឃើញទេចេញមកសិនអញ្ចឹងអីណោតជូរទេបានវាស្ពលមុខស្រួលហ្នឹងអាអញ្ចឹងមិនតន់មានភ័យទេដែលនិយាយនឹងនោះតែតែមានភ័យហើយឈប់ហ៊ាននិយាយអញ្ចឹងឯងពិតជាទៅដដើមទិញជែកហើយតែមានភ័យហើយពិតជាដដើមទិញសណ្ដែកចុះអាឆ្នាំណានោះគេថាផ្ដាសាយបាក់សៃបើមិនស៊ីសណ្ដែកទេសណ្ដែកឡើង1គីឡូដឹងប្រហែល 100,000 ហើយសិតតែអ្នកអត់ជឿបនបែបពិតប្រកបនឹងឯងទៅទិញនោះអ្នកដែលគេជឿបនបែបពិតប្រកបគេមិនទៅធ្វើអញ្ចឹងទេយកម្សិលអីហ្នឹងផ្ដាំខ្លះគេផ្អើលថាណានាដេកមុនម៉ោង12គេយកអញ្ចឹងអាម៉ាសឹងម៉ោងមកដំដំឃើញយកទៅណាឥឡូវអាត្មាក្រាន់តែសំដែងនេះក្រាន់តែជួយរំលឹកញាតិញោមថារឿងវាកើតគ្រប់ជួនយ៉ាងនេះជួនឆក់ឱកាសច្រើនណាស់តែប៉ុណ្ណេះអ្នកស្រោចទឹកដាច់អូម៉ែទៀតហើយអ្នកខ្សែកថាពិតជាដាច់រោបតពធោទៀតហើយមានអ្នកថាយ៉ាងនេះគេនឹងយកមកដេះទៀតគេនឹងយកបំណោះទៀតសួរថាបើដឹងមុនអញ្ចឹងម៉េចក៏មិនប្រាប់មុនថ្ងៃ22ឲ្យទៅអ្នកបកកែនោះម៉េចបានដល់តែគេមានភ័យហើយបង្អើលបដោយញាតិញោមគិតណាពុទ្ធបរិស័ទត្រូវតែជាអ្នកឆ្លាតដល់តែមានហេតុអញ្ចឹងស្គប់ជួនអញ្ចឹងតាំងនាំគ្នាបកកើតណាអូបងធ្វើចិត្តគេយកគ្រប់1000អូបងធ្វើចិត្តគេយកមកជំហៀងនគរមុននឹង1ម៉ោងមិនកំពុងនាំគ្នាប្រាប់បើដឹងច្បាស់អញ្ចឹងណែកុំទៅកន្លែងស្ពានពេជ្រណាប្រយ័ត្នងាប់អើប្រាប់អញ្ចឹងហើយមកវាគ្មានរឿងទេដល់តែមានរឿងគ្រប់ជួននាំគ្នាបង្អើលណាសូមផ្ដាំអ្នកបង្អើលនឹងផងមានគូក្បាលគិតផងអាត្មាមិនស្ដាយលុយ10000 20000ដែលចេញឡើងថ្លៃទេញាតិញោមចង់ឡើងមកស្និត200000ក៏ដោយចុះខ្មែរមិនស្ដាយទៅលុយប៉ុណ្ណឹងតែស្ដាយគុណិតដែលយើងវាឆោតណែណាស្ដាយគុណិតដែលគេបោកបានណែបាត់ចំហោះខ្លួនឯងជាពុទ្ធបរិស័ទឯណាទៅថាកម្មផលឯណាទៅកម្មល្អឲ្យល្អកម្មអាក្រក់ឲ្យអាក្រក់បោះចោលខ្ទេចដើមគ្នាទិញជែកឲ្យបញ្ញៃលក់មកអើវាល្អដែរវាចំណេញអ្នកលក់ដែរវាមិនខាតអីទេចំណេញទៅអ្នកលក់វាតិចណាប៉ុន្តែអ្វីដែលយើងបាត់គឺបាត់សមាធិបាត់ឧត្តមឯកតៈជាពុទ្ធបរិពុទ្ធបរិស័ទឥឡូវបើហួសក៏ហួសទៅញាតិញោមណាសែនហើយក៏សែនហើយទៅមិនបាច់ខឹងអាត្មាទេតែរឿងនឹងចេញមកផ្លាយផ្លាយទៀតយកម្សិលគេឲ្យសែនត្រឹមតែចេកយកមិញគេឲ្យសែនឈាមជាមួយម្រះព្រើឥឡូវចេញថាឲ្យសែនផ្លែឈើគ្រប់មុខទៀតចុះស្អែកឡើងគេចេញអីទៀតតែញាតិញោមរត់តាមរបបសង្គមនឹងរត់តាមតាន់ទេបើអញ្ចឹងណាតែបើជាអ្នកយល់កម្មផលពិតប្រាកដអង្គុយឲ្យស្ងៀមទៅពិចារណាឲ្យស្ងៀមទៅអត់មានចង្រៃអីទេប្រសិនបើអត់មានបាបកម្មអីនោះណាស្ដាប់ធัวគឺដើម្បីចំណេញចំណុចហ្នឹងណាញាតិញោមណាគឺជឿច្បាស់លាស់ញាតិញោមដេកស្រួលសុខស្រួលជាមួយក្រុមគ្រួសារណាសុខស្រួលជាមួយនឹងសិលជាមួយនឹងសមាធិរឿងស្លាប់ព្រះអង្គមិនឲ្យព្រួយពេកទេព្រួយសំខាន់គឺយើងអត់មានសិលនៅក្នុងខ្លួនព្រួយមែនតើយើងអត់មានធัวនៅក្នុងខ្លួនណាដោយប្រកាសថាមួយព្រះអង្គក្នុងប្រសូតមួយក្នុងបេដកលេខ16ព្រះអង្គសម្ដែងថាម៉េចណែភិក្ខុទាំងឡាយបើមានវិធីមួយអ្នកទាំងឡាយឲ្យគេចាក់មួយថ្ងៃ300លំពេងចាក់យ៉ាងនេះ100ឆ្នាំចាក់រួចហើយស្លាប់ហើយបានដល់ទៅពៀនអ្នកឲ្យគេចាក់ទៅអញ្ចឹងសេចក្តីស្លាប់មិនមែនជាឧបសគ្គពិតប្រាកដសម្រាប់សង្សារវដ្តនេះទេអ្វីដែលជាឧបសគ្គអ្វីដែលជាចង្រៃនៅក្នុងដំណើរក្នុងសង្សារវដ្តគឺបាបអកុសលនៅក្នុងចិត្តពីព្រោះសេចក្តីស្លាប់មិនមែនជាហេតុឲ្យធ្លាក់នរកទេអរិយបុគ្គលក៏ស្លាប់ដែរតែសេចក្តីស្លាប់របស់លោកមិនមែនជាហេតុនាំឲ្យធ្លាក់នរកទេអ្វីដែលជាហេតុនាំឲ្យធ្លាក់នរកអ្វីដែលជាហេតុនាំឲ្យទទួលទៅរណកម្មគឺបាបអកុសលនៅក្នុងចិត្តយល់ទេ
ហ្នឹងហ่ะគ្រាន់តែស្លាប់មិនមែនជាហេតុនាំឲ្យធ្លាក់នរកទេស្លាប់គ្រាន់តែជាការបញ្ចប់ជីវិតក្នុងជាតិមួយតែប៉ុណ្ណោះណាដូចគ្នានឹងយើងផ្លាស់ប្ដូរផ្ទះអញ្ចឹងមនុស្សយើងមិនប្រកាសថាធ្លាក់ខ្លួនក្រដោយសារគ្រាន់តែដូរផ្ទះទេប្រសិនបើគាត់ដូរផ្ទះជាមួយនឹងគាត់មានលុយពេញហោប៉ៅនៅក្នុងខ្លួនគាត់នឹងសាងផ្ទះថ្មីបានល្អជាងផ្ទះមុនដូចជាការឡើងពីផ្ទះស្បូវមកកាន់ផ្ទះថ្មភ័យទេអញ្ចឹងភ័យទេអញ្ចឹងហ្នឹងហ่ะដូចពេលដែលយើងមានលុយគ្រប់គ្រាន់គេថាឈប់នៅផ្ទះស្បូវហ្នឹងទៅតែនៅផ្ទះថ្មម្ដងមានភ័យទេភ័យភ្លេចភ័យខ្លាចបាត់ផ្ទះស្បូវហ្នឹងឯងអត់ទេអ្នកមានប៉ុនក្នុងខ្លួនហ្នឹងអញ្ចឹងនៅពេលសេចក្តីស្លាប់មកដល់លោកឃើញអញ្ចឹងអ្វីដែលជាប៉ុនកំណត់ក្របមាននៅក្នុងខ្លួននេះស្លាប់មកដល់ដូចជាដូរផ្ទះថ្មីប៉ុណ្ណឹងចុះប្រសិនបើយើងមានផ្ទះកញ្ចាស់ហ្នឹងហើយត្រូវចាស់ចេញពីហ្នឹងទាំងអត់មានលុយមួយរៀលអានោះទៅជាការភ័យខ្លាចពីព្រោះអស់ពីផ្ទះចាស់ហ្នឹងទៅពិតជាដេកតាមចិញ្ចើមថ្នល់ហ្នឹងអានឹងយើងមិនអាចព្រមចេញទេនឹងជាការភ័យខ្លាចមែនណាប៉ុន្តែបើយើងមានលុយនៅក្នុងខ្លួនចុះចេញពីផ្ទះចាស់នឹងបានតែក្រោយមកយើងសាងផ្ទះថ្មីអត់មានភ័យខ្លាចទេដូចញាតិយើងលក់ផ្ទះចាស់ចោលអញ្ចឹងហើយទៅនៅផ្ទះថ្មីអត់មានភ័យទេអត់មានស្ដាយទៀតពីព្រោះដឹងថាយើងបានយកចំណេញពីផ្ទះនឹងហើយបានដូរជាលុយហើយមកតាមខ្លួនយ៉ាងណាមិញអ្នកដែលមានសេចក្តីល្អនៅក្នុងចិត្តអំពើល្អដោយកាយច្រើនអំពើល្អដោយវាចាច្រើនអំពើល្អដោយចិត្តច្រើននៅពេលដែលលះបង់នៅកាយនេះហើយបដិសន្ធិនៅក្នុងភពកំណើតថ្មីมันមានសេចក្តីតក់ស្លុតដោយសារឃើញថាអ្វីដែលជាដើមទុនសម្រាប់សាងអត្តភាពថ្មីមានគ្រប់គ្រាន់នោះទៅអ្នកមានប៉ុណ្្នឹងមិនភ័យមិនខ្លាចជាមួយសេចក្តីស្លាប់ទីនិយាយចឹងអាត្មាដូចខ្លាហានណាស់ជាមួយងាប់ណាស់លោកឯងចង់ងាប់ណាស់និយាយហ្នឹងមិនចង់ទេតែជារឿងដែលកិច្ចមិនបានដូចគ្នារឿងដែលត្រូវទៅដូចគ្នាអញ្ចឹងវាមានប្រៀបរវាងអ្នកមានធននិងអ្នកអត់ធនគ្រាន់តែមួយវាមិនចេះតែភ្ញាក់បើផ្ដេសផ្ដាសតែប៉ុណ្្នឹងឯងណាទុកលំបាករបស់យើងគ្រប់គ្នាជាមួយនឹងការរស់ស៊ីទទួលទាននឹងវាមានហើយអ្នកនៅអាព្រួយបារម្ភភ័យខ្លាចជាមួយនឹងរឿងផ្សេងផ្សេងវាកើតឡើងនៅដេកមិនលក់គ្នាច្រើនណាហ្នឹងអាភ័យខ្លាចច្រើនអូអញ្ចឹងទេអូអញ្ចឹងទេភ័យច្រើននឹងអញ្ចឹងទៅដូច្នេះពុទ្ធបរិស័ទយើងប្រសិនបើយល់ដឹងជាមួយនឹងពួកអរុកអរិយទេវតាអីអីគ្រាន់តែជាការផ្សាយមេត្តាជាកិច្ចរបស់ពុទ្ធបរិស័ទមិនបាច់ដាក់ចេះទេមិនបាច់ដាក់ស្អីទេមិនបានជាអាត្មាថាអញ្ចឹងនៅក្នុងប្រសូតករណីយមេតសូត្រភិក្ខុប្រមាណ30អង្គលោកទៅចម្រើនធัวលោកបែកគ្នាដើមឈើមួយមួយអង្គដើមឈើមួយមួយអង្គគុំក្នុងដើមឈើហ្នឹងពួករុក្ខទេវតាទាំងឡាយហ្នឹងវាមិនអាចនៅលើដើមឈើបានពីព្រោះលោកជាអ្នកមានសិលចឹងត្រូវពួរកូនចាស់ឲ្យតែឃើញលោកទៅបើកាលណានៅលើអ្នកមានសិលត្រូវបែកក្បាលជា7ភាគនឹងពួកទេវតាណារុក្ខទេវតាហ្នឹងដល់តែចិត្តចូលព្រះវសាក៏គិតគ្នាថាអីលោកអស់នេះបែបនៅនឹងណាបើលោកនៅនឹងពិតជាយើងមិនបាននៅលើលំនៅឋានទេអញ្ចឹងត្រូវធ្វើយ៉ាងម៉េចឲ្យលោកចេញពីនឹងអញ្ចឹងក៏និមិត្តធ្វើជាយ៉ាងនេះយ៉ាងនោះយើងហៅថាខ្មោចលងនោះខ្លះទៅធ្វើក្បាលធំលឿនដាតខ្លះទៅធ្វើខ្មោចហើមស្អុយខ្លះទៅធ្វើសំលេងខ្លាំងខ្លាំងយើងហៅថាខ្មោចលងតាមពិតពួករុក្ខទេវតាអីហ្នឹងដែលវាមិនពេញចិត្តយើងវាធ្វើលោកជុំគ្នាលោកប្រាប់ទីមិនបានទេឮនេះឮនោះឃើញនេះឃើញនោះអញ្ចឹងទៅក៏នាំគ្នាចេញពីនឹងទៅជួបព្រះសម្មាសម្ពុទ្ធប្រាប់ព្រះអង្គទៅព្រះអង្គថាមិនបានជានាំគ្នាមកវិញថានៅមិនបានដោយសារអមនុស្សធ្វើបាបព្រះអង្គថាមកពីអ្នកទាំងឡាយមិនយកគ្រឿងការពារខ្លួនទៅមិនយកអាវុធសម្រាប់ការពារខ្លួនទៅទៅអ្នកទាំងឡាយបរាជ័យអ្នកទៅកន្លែងដដែលវិញចុះគុំទៅរកន្លែងណាផ្សេងទៀតអញ្ចឹងឧបទ្រពចង្រៃមិនមែនត្រូវការរត់ចោលទេញាតិញោមមិនគ្រាន់តែថាអូផ្ទះកន្លែងហ្នឹងវាមានចង្រៃត្រូវផ្លាស់ទីលំនៅនោះគឺជាភាពល្ងងខ្លៅ
ពីព្រោះចង្រៃអ្វីៗក៏សុទ្ធតែអាចដោះស្រាយបានចាំមើលណាខ្មោចលងទាំងអស់ហ្នឹងព្រះអង្គឲ្យទៅកន្លែងហ្នឹងវិញតែព្រះអង្គឲ្យយកអាវុធទៅអត់បានឲ្យយកជ័យទៅទេព្រះអង្គបានបង្រៀនអំពីការផ្សាយមេត្តាការផ្សាយមេត្តាមេតញ្ញៈសัพពលោកាស្មឹងមានអសម្ភារវិយបរមាណังហ្នឹងគឺថាបុគ្គលគាត់បីផ្សាយមេត្តាចិត្តចំពោះសត្វទាំងអស់តូចក្តីធំក្តីគ្រប់ទិសទាំងពួងទិសលើទិសក្រោមទិសកណ្តាលទិសឆ្វេងស្តាំមុខក្រោយអីទាំងអស់សូមឲ្យអ្នកទាំងឡាយនឹងរស់នៅជាសុខកុំឲ្យមានទុក្ខកុំឲ្យមានការព្យាបាទសូមអ្នកទាំងឡាយរស់នៅដោយសុខសេរីភាពយើងក៏ចង់បានសុខអ្នកទាំងអស់គ្នាក៏ចង់បានសុខសូមឲ្យអ្នកទាំងឡាយរស់នៅដោយមិនមានពៀរសូមឲ្យអ្នកទាំងឡាយជាសត្រូវក្តីមិនជាសត្រូវក្តីនឹងរស់នៅជាសុខសប្បាយជាមួយកូនចៅជាមួយក្រុមញាតិការផ្សាយមេត្តានឹងដោយចិត្តដោយពោលពាក្យវាចាឲ្យជាមួយជាងនឹងចិត្តមេត្តាដល់តែលោកផ្សាយមេត្តាឲ្យសត្វទាំងអស់ដែលនៅចិត្តចិត្តនឹងបានសុខអញ្ចឹងពពួកទេវតានាំគ្នាប្រជុំនេះយើងធ្វើបាបលោកប៉ុណ្ណឹងហើយលោកនៅឲ្យយើងបានសុខទៀតណោះយើងធ្វើបាបលោកដូចជាមិនសមសោះនាំគ្នាចេញរូបពិតៗមែនមែនទេមកស្វែងបង្គំសុំកម្មាទោសលោកជួយបំរើលោកទៀតឲ្យខ្លះដងទឹកខ្លះជួយបោកឈប់លងចេញជាទេវតាមែនមែនមកបំរើលោកដោយសារអីដោយសារប្រតិយលោកល្អឃើញទេនឹកឃើញថាយើងខំធ្វើបាបលោកប៉ុណ្ណឹងហើយតែលោកនៅតែឲ្យយើងសុខទៀតលោកអត់ខឹងយើងសោះទេយើងនេះវាអត់ខួបទេយើងនឹងទេវតាតែឈ្មោះប៉ុណ្ណាចិត្តវាអត់ទេវតាសោះបានសុំកម្មាទោសលោកជួយបំរើលោកទៀតអត់អស់ចេញមកស្និទ្ធទេគឺបានផ្ដល់នៅសេចក្តីសុខត្រជាក់ចិត្តដល់គេមនុស្សជុំវិញខ្លួនយើងក៏ដូចគ្នាដែរបើយើងធ្វើបាបគេហើយឲ្យគេជេរគេមិនស្និទ្ធគេមិនព្រមទេវាយក្បាលគេហើយឲ្យជេរគេមិនស្និទ្ធគេមិនព្រមទេវាយក្បាលគេហើយឲ្យគេ100ដុល្លារក៏គេមិនព្រមដែរតែប្រសិនបើយើងសម្ដែងពីចិត្តល្អមានមេត្តាមិនរំកិលដំងចូលផ្ទះគេរស់នៅដោយសេរីភាពមិនបៀតបៀនគេញញឹមដាក់គេរាប់អានគេគេឈឺចិត្តជួយទុកទ្រៈអ្នកជិតខាងស្រឡាញ់យើងអត់អានឹងនិយាយពីមនុស្សមែនទេណាយ៉ាងណាអមនុស្សឧបទ្រពចង្រៃនឹងក៏ដូចគ្នាដែរទៅទីកន្លែងណាព្រះពុទ្ធឲ្យយកអាវុធពិសេសគឺការចម្រើនមេមេតាឲ្យសពសត្វទាំងអស់នឹងបានសេចក្តីសុខកាលណាយើងឲ្យសុខទៅគេគេក៏ឲ្យសុខយើងអញ្ចឹងចុលហើយវាយល់អីតែស្អីទៀតហ្នឹងហើយរឿងគេក៏ហក់នឹងច្រើនណាស់ញាតិញោមស្មានលើកឲ្យស្ដាប់តិចចុះឲ្យតែមានរឿងអីហ្នឹងច្បូកច្បល់ច្បូកច្បល់កាលអាត្មាទៅបង្រៀននៅខេត្តតាកែវគេចេញលិខិតពីភ្នំកូលែនមកអីសីចេញពីភ្នំកូលែនគេថាពេលយកបើនណាគោះទ្វារហៅកុំបើកទ្វារអានឹងខ្មោចមកយកប្រលឹងទេហើយគេផ្ញើមកវត្តមួយមកវត្តមួយឲ្យលោកជួយផ្សព្វផ្សាយផងហើយគេផ្ញើមកវត្តអាត្មានឹងចំអាត្មាអាត្មាមករត់អាត្មាបិទអាត្មាអត់ឲ្យញាតិញោមដឹងទេបើគ្រូណែនឹងភ័យតិចៗដែរកាលនោះណាគាត់ជួនយប់ហ្នឹងខែភ្លឺគ្រូមួយអង្គទៀតដែលទៅបរិញ្ញាបត្រមានគ្រូពីរអង្គគ្រូមួយអង្គទៀតលោកឈឺលោកខ្យល់លោកមកគោះទ្វារគាត់អាត្មាហ្នឹងហើយគាត់អាត្មាសំនៅកន្លែងព្រៃខ្មោចទៅខ្លាហានហ្នឹងទៅតែបានទទួលលិខិតហ្នឹងស្រាប់តែមានអ្នកគោះទ្វារយប់ហ្នឹងហើយគេថាខ្មោចនឹងនិមិត្តធ្វើជាអ្នកស្គាល់ខ្លះអ្នកមិនស្គាល់ខ្លះគឺការធ្វើអ្នកស្គាល់ទៀតតាហ៊ានបើកទ្វារវាយកប្រលឹងហ่ะហើយអាត្មាវាសង្ស័យដែរគេគោះតុកតុកតុកហៅឈ្មោះចំចំអញ្ចឹងតែចឹងទៅភ័យអីមិនចេះមិនចេះឈួរក្បែរទ្វារមកទទួលមិនចេះពួកគេហាមក្នុងកណ្ដាស់នឹងទៀតបើអ្នកណាមិនជឿនៅនឹងឲ្យត្រូវជួបមុនទេណាគេដាក់ចឹងទៀតណាហើយបើឃើញកណ្ដាស់នឹងឲ្យមិនបានអូសហ្វូតូចែកឲ្យបាន7ទៅ10ឆ្លឹកទេក៏ជួបគ្រោះថ្នាក់ដែរអញ្ចឹងឲ្យបានអាការបំផិតបំភ័យនឹងវាលឿនណាដោយសារការប្រើការបំភ័យអញ្ចឹងតែម៉ែធ្លាប់លឺចាស់ចាស់តែខ្មោចបើសិនខ្មោចអត់មានជើងទេឲ្យអូនមើលជើងទៅស្មាអូនមើលជើងនេះមើលជើងខ្លួនបាទព្រះទៅលោកខ្យល់មែនក៏ខ្យល់លោកទៅ
ហ្នឹងហើយណាហើយបងព្រមបើកលោកខ្យល់ងប់ហើយថ្ងៃហ្នឹងតាមពិតជាចំណុចដែលពួកចៅអ្នកធ្វើកាលនោះបាក់គោកបីអស់មិនធឹកប្រហែលថ្ងៃហ្នឹងចៅវាទៅលួចដោយស្រួលទៅដល់គោះទ្វារហៅម្ចាស់ម្ចាស់អត់ហ៊ានចេញឯនោះចង់ទៅវិញដាក់គោទៅបាត់ណាដើរគោះទ្វារហើយបាត់ដាក់គោដើរគោះទ្វារហើយបាត់ដាក់គោស្រួលហ៎អញ្ចឹងយើងនៅល្ងងច្រើនឬក៏ឆ្លាតច្រើនអីស្អីនឹងល្ងងឈប់ជឿទៅហ្នឹងហើយញាតិញោមស្មានសំដែងនេះមិនមែនសំដែងយ៉ាងម៉េចទេមកពីអណិតពេកហើយអណិតឲ្យចង់ទៅវាយថែមទៀតនោះងងពេកហ្នឹងហើយអណិតឲ្យបាននិយាយនោះហ្នឹងហើយឲ្យអ្នកកុហកអ្នកកុហកហ្នឹងគេកុហកហើយគេទៅសើចស្មានទៅស្ទងមានក្រុមគេស្លៀកពាក់សធ្វើតបោះមកចោមបោះប៉ុន្តែពិតសុទ្ធតែអ្នកក្រុមលួចកបោកនឹងស្មានដឹងពីបលិសគាត់មិននិយាយប្រាប់គាត់ថាបរិគុណទៅទេអីសុំមេត្តាជួយទេធัวបលិសផងគាត់ប្រាប់អញ្ចឹងអ្នកលួយកាបូបច្រើនទៅអង្គុយស្ដាប់ធោសុំមេត្តាដាក់កាបូបពីមុខកុំដាក់ពីក្រោយហើយចេះបន្ទោសបលិសជួយមើលបលិសណាអ្នកដែលចង់អំបោះចេញមកគេតាំងខ្លួនជាអីស្អីហ្នឹងវាមកមាន4-10នាក់ពេលអាកន្លែងមនុស្សច្រើនហ្នឹងគេចង់អំបោះមានសេរីសួស្ដីអញ្ចឹងនៅពេលដែលយើងលូកដៃឲ្យគេចង់ចេះហើយអាម្នាក់ទៀតវាមកពឹតខ្លួនយើងចេះអាម្នាក់ទៀតលួយកាបូបពីក្រោយយើងកន្លែងលូកដៃឲ្យគេចង់អំបោះអាម្នាក់ទៀតវាមកពឹតដៃយើងពីខាងនេះម្នាក់ទៀតយកកាបូបពីក្រោយអញ្ចឹងអស់កាបូបរាប់រយអីបលិនគាត់ឃើញគាត់ឃើញគាត់តាមមើលចេញទៅពីហ្នឹងទៅចែកលុយគ្នាក្នុងក្រោយវត្តអីស្អីហ្នឹងដែរមានច្រើនណាស់រូបភាពច្រើនណាស់ចេញមកគ្រាន់តែប្រាប់ប៉ុណ្ណេះឲ្យញាតិញោមដឹងពីរឿងកម្មផលទៅបើយើងអត់មានបាបទេมันមានបាបទេដុតក៏មិនងាប់ទៀតហ៎ឧទាហរណ៍ដូចជាសង្កិច្ចសាមណេរឃើញទេសង្កិច្ចសាមណេរម្ដាយស្លាប់ពេលដែលចិត្តប្រសូតហ្នឹងប្រសូតអត់រួចម្ដាយស្លាប់ដល់តែម្ដាយស្លាប់គេយកទៅដុតដល់ទៅដុតឆេះតែម្ដាយតែម្ដុំពោះនឹងវាអត់ឆេះអ្នកមោតសភកវៈតោអរហតោសម្មាសម្ពុទ្ធសនមោតសភកវៈតោអរហតោសម្មាសម្ពុទ្ធសនមោតសភកវៈតោអរហតោសម្មាសម្ពុទ្ធសនមធរតនតយសៈសូមនមស្ការថ្វាយបង្គំចំពោះគុណខែទាំង3គឺពុទ្ធរតនៈ1ធម្មរតនៈ1និងសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាសូមញាតិពូចំពោះញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាមានលោកអ្នកម្ចាស់ដើមទានប្រធានបុណ្យគឺលោកតាភូមនលោកយាយម៉ាប់ព្រមទាំងបុត្រលោកតាសួសម៉ៅលោកយាយវ៉ាន់ព្រមទាំងបុត្របាសិកាអោមឌីព្រមទាំងបុត្រនិងចៅបាសិកាសួសសរឿននិងលោកអឹមអនអឹមអូនអឹមអនហ្នឹងហើយណាព្រមទាំងបុត្រលោកសួសណាលោកសួសសៅរិននិងអ្នកស្រីភូរឿនព្រមទាំងបុត្របាសិកាសួសសៅរនព្រមទាំងបុត្រនិងចៅអ្នកស្រីសួសសុករួននិងលោកគឹងត្រីសរិនព្រមទាំងបុត្រលោកសួសដារ៉ាន់និងអ្នកស្រីវាក់ចន្ទថៃព្រមទាំងបុត្របាសិកាសួសពីរ៉េតព្រមទាំងបុត្រលោកសួសសាវ៉ាន់អ្នកស្រីអ៊ីចន្ទថាព្រមទាំងបុត្រណាបានរួបរวมគ្នាជាមួយសាច់ញាតិបងប្អូនទាំងអស់គ្នានេះប្រកបធ្វើបុណ្យតេខានានុពទានគម្រប់គូប3ឆ្នាំនិង100ថ្ងៃទៅទៅជូនបាសកសុសាប់និងបាសិកាអំវ៉ាន់អំវ៉ាននឹង
ដែលបានទទួលមរណភាពកន្លងទៅព្រមទាំងឧទ្ទិសកុសលជូនដល់បុព្វការីជនមានលោកអ្នកដែលមានគុណព្រមទាំងសាច់សាលហិតទាំងអស់ដែលបានចែកឋានទៅកាន់បរលោកហើយនោះពិធីបុណ្យប្រកធ្វើនៅថ្ងៃ3រោចខែកដិកឆ្នាំខាលទោស័កពុទ្ធសករាជ2554ត្រូវនឹងថ្ងៃពុទ្ធទី24ខែវិច្ឆិកាឆ្នាំ2010ពេលម៉ោង3រសៀលជួបជុំពុទ្ធបរិស័ទជិតឆ្ងាយនមស្ការព្រះរតនត្រ័យខ្ញុំនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងសម្ដែងធម៌ទេសនាអញ្ចឹងល្ងាចមិញទេសនាម្ដងហើយណាធម្មកថាណាទេសនាយប់មិញណាមិនដាក់ឈ្មោះលោកផងដាក់តែឈ្មោះអាត្មាលំអៀងណាអឺមិនបន្ទោសទេប៉ុន្តែយើងវាមិនធ្លាប់ណាអាត្មាយើងអង្គុយគិតសុំបីអ្នកបដាល់សុំបីគូពិសេសក៏ដោយគូអីគូអន់អន់គូកំដររោងក៏ដោយក៏គេប្រកាសឈ្មោះដែរមែនទេហ្នឹងអាមានប្រកាសតែគូពិសេសទេណាអ្នកចម្រៀងក៏អញ្ចឹងមុនឡើងច្រៀងជាបន្តទៅទៀតនេះសូមជួនបាត់សក្កវាផ្កាមរុំច្រៀងដោយអ្នកនាងក្អយហ្នឹងអាគេដាក់ឈ្មោះអ្នកព្រោះមិនព្រោះក៏ដោយគេដាក់បានយើងទម្លាប់មកដល់អ្នកណារៀងគ្រាន់បើបន្តិចបានយើងដាក់អ្នកអន់អន់បាច់ដាក់ហ្នឹងហើយມັນស្ដីទេណាគ្រាន់តែប្រាប់ហ្នឹងហើយហ្នឹងហើយប្រទេសហោះថាពីល្ងាចធម្មកថាលោកអានពេលប្រូក្រាមអញ្ចឹងទៅគ្រាន់តែដល់ពេលទេសនាលោកអត់បានឃើញឈ្មោះទេដល់មកឃើញឈ្មោះលោកផ្សេងបានដាក់ឈ្មោះអញ្ចឹងអាក្នុងចិត្តហ្នឹងវាមានការប្រៀបធៀបណាល្អទេអញ្ចឹងអត់សូវល្អទេហ្នឹងហើយនេះដល់ព្រឹកឡើង4រោចខែឆ្នាំដដែលត្រូវនៅថ្ងៃពុះទី25ខែវិច្ឆិកាឆ្នាំ2010ម៉ោង7ព្រឹកប្រគេនយេស៊ូវគូប្រសងម៉ោង8និមន្តភិក្ខុវិជ្ជរបញ្ញោសានសុជាទេសនាអញ្ចឹងលោកអ្នកអានពីលើនេះតំដងអូដល់គ្រូគេបានគេដាក់ឈ្មោះឯងមិនមែនគ្រូគេគេមិនដាក់ទេអានេះមកគ្រាន់លើកឧទាហរណ៍ទេលោកមិនគិតអញ្ចឹងក៏ឲ្យទៅណាហ្នឹងហើយគ្រាន់ថាគ្រាន់តែការសរសេរប្រូក្រាមហ្នឹងជាការសម្ដែងថាជួនកាលយើងមិនបានយកចិត្តទុកដាក់ជាមួយធម្មកថាទេណាមិនសូវខ្វល់អង្គណាទេប្រទេសណាហើយញាតិញោមមកស្ដាប់ហ្នឹងអង្គណាក៏បានដែរតែទៅស្ដាប់អីហ្នឹងហ្នឹងមិនដឹងអង្គណាណោះហ្នឹងយើងសួរទៅចាត់អង្គណាមកសម្ដែងពធឬក៏អញ្ចឹងទៅយើងដាក់ឈ្មោះទៅល្អដែរមានប្រយោជន៍ច្រើនណាស់សាមណេរតូចក៏ដោយដែលឡើងទេសនាហ្នឹងយើងដាក់ឈ្មោះវាមានប្រយោជន៍ចេះប្រយោជន៍ទី1ធ្វើឲ្យធម្មកថានឹងលោកប្រុងប្រយ័ត្នណាពីព្រោះមានឈ្មោះមានអីនៅអញ្ចឹងត្រូវតែប្រឹងប្រែងទេសនានឹងឲ្យល្អពីព្រោះប្រទេសឲ្យគេស្គាល់ឈ្មោះនៅក្នុងប្រូក្រាមនឹងទេសអន់ក៏គេដឹងឈ្មោះទេសល្អក៏គេដឹងហើយដល់ពេលស្ដាប់ទៅអង្គណាលោកទៅទៅរៀនទេសប៉ុន្តែទេសបានល្អញាតិញោមមិនបាច់សួរគ្នាទេអង្គនឹងឈ្មោះអីឈ្មោះអីអត់បាច់សួរទេដឹងក្នុងប្រូក្រាមមើលក្នុងប្រូក្រាមអូព្រះអង្គគង់វុនធឿនតាឬក៏ព្រះអង្គទេពរិនដារោតាហ្នឹងទេសនាហ្នឹងគេដឹងបាត់អញ្ចឹងណាឧទាហរណ៍ទេណាហ្នឹងហើយវាមានប្រយោជន៍ច្រើនណាហ្នឹងគ្រាន់តែដាស់តឿនគំនិតព្រោះតាមសង្កេតឃើញអញ្ចឹងដល់លោកណារៀងធំធំធម្មកថាណាអ្នកល្បីល្បីបានអ្នកបីប្រូក្រាមហ្នឹងដាក់ឈ្មោះហើយបើថាធម្មកថាសាមញ្ញសាមញ្ញទេអត់ដាក់ឈ្មោះលោកទេ
អញ្ចឹងទៅក្នុងចិត្តអ្នកស្ដាប់នឹងស្ដាប់ក៏បានមិនស្ដាប់ក៏បានហើយទេសនានឹងអង្គណាទេក៏បានអត់ខ្វល់ទេណាមិនស្ដីឲ្យម្ចាស់បុណ្យទេគ្រប់តកន្លែងនឹងអាឃើញណាជាងការម្ចាស់បុណ្យមិនអ្នកសរសេរទេលោកអាចារ្យទេអ្នកនាំយកទៅសរសេរប្រូក្រាមអីហ្នឹងគួរគិតគូរឡើងវិញកន្លែងហ្នឹងបើថាយើងមិនដាក់មិនដាក់ទាំងអស់ទេហោថាពេលងាយអត់ដាក់ឈ្មោះទេព្រឹកឡើងក៏កុំដាក់ឲ្យវាស្មារតីគ្នាយល់ទេអត់យល់ទេហ្នឹងហើយបើថាអ្នកអត់ល្បីយើងអត់ដាក់អាអ្នកល្បីក៏កុំដាក់ដែរឲ្យវាស្មារតីគ្នាណាហើយថាបើថាដាក់ឬត្រូវដាក់ទាំងពីរដូចអ្នកឡើងចម្រៀងអញ្ចឹងសំបីអ្នកទៅច្រៀងជាមួយលោកស៊ិនស៊ីសមុទ្រក៏ដោយច្រៀងអន់ក៏គេប្រកាសឈ្មោះច្រៀងល្អក៏គេប្រកាសដែរកុំឲ្យលោកទេសនានឹងចាញ់អ្នកលេខក៏ផ្លែងពេកយល់ថាម៉េចហ្នឹងហើយពីព្រោះក្នុងការធ្វើបុណ្យក៏ព្រះអង្គមិនឲ្យលំអៀងដែរឲ្យធ្វើចំពោះសង្ឃឲ្យធ្វើចំពោះសហគមន៍ឲ្យធ្វើចំពោះសង្គមរួមទៅណាដូច្នេះនៅក្នុងឱកាសវេលាគ្រានេះខ្ញុំតំណាងអាភិបមានឱកាសសំគួរដើម្បីសម្ដែងនៅធម្មទថាខ្លះចូលរួមអនុមោទនាចំពោះបុណ្យកុសលដែលកើតឡើងហើយតែញាតិខ្ញុំដាក់ជែកនេះដាក់ទៅអីដាក់សែនហ្នឹងមិនហ្នឹងដូចជាវត្ថុទេហ្នឹងហើយមានសែនជែកគេទេហ្នឹងញាតិខ្ញុំសត្វតែបានដឹងគ្រប់គ្នាហើយប្រហែលថ្ងៃមុនដែលកើតរឿងកើតហេតុមានមនុស្សស្លាប់រាប់រយនាក់ហ្នឹងដឹងទេដឹងគ្រប់គ្នាទេហ្នឹងអ្នកស្លាប់នឹងស្លាប់ទៅហើយញាតិខ្ញុំណានៅឡើយតែអ្នករស់នេះកំពុងតែទទួលឥទ្ធិពលនៃជំនឿដ៏ច្រើនយកម្សិលគេបំផុសឲ្យសែនជែកយកមីងគេបំផុសឲ្យសែនឈាមហើយនឹងម្រះហ្នឹងហើយកន្លែងខ្លះផ្លែឈើ7មុខកន្លែងខ្លះបំផុសឲ្យដើរសុំលុយគេបាន100ហ្នឹង7នាក់ហើយមានដើរសុំទេហ្នឹងហ្នឹងហើយគេហៅថាជន់ឆក់ឱកាសណាក្នុងការដែលឃើញមនុស្សកំពុងតែភ័យខ្លាចហ្នឹងគេក៏បង្កលក្ខណៈដើម្បីចំណេញស្អីគេមួយទេណាសរុបស្ថិតិអ្នកកាន់ព្រះពុទ្ធសាសនាកាន់ធូររបស់ព្រះសម្មាសម្ពុទ្ធទូទាំងព្រះរាជាណាចក្រកម្ពុជាមានរហូតដល់ទៅ 95% មានន័យថាបើ100នាក់នៅក្នុងប្រទេសមាន95នាក់កាន់ព្រះពុទ្ធសាសនានៅសល់តែ5នាក់ទេដែលកាន់អ៊ីស្លាមកាន់យេស៊ូនោះនឹងចឹងប៉ុន្តែធម៌របស់ព្រះសម្មាសម្ពុទ្ធបានបង្រៀនឲ្យយើងទាំងអស់គ្នាដែលជាពុទ្ធបរិស័ទនឹងមានលក្ខណៈនឹងថឹងឲ្យស្ដាប់នឹងតាំងពីពេលភ័យមិនតន់កើតឡើងប៉ុន្តែខណៈពេលដែលភ័យមិនតន់កើតឡើងពុទ្ធបរិស័ទយើងហាក់ដូចជាប្រងើយកន្តើយណាស់ចំពោះធម៌អាបានបន់បាបកុសលអកុសលឬពាក្យនឹងទៅធឹងហើយហាក់ដូចជាពាក្យហួសសម័យកើតចាស់ឈឺស្លាប់ហាក់ដូចជាធម៌បុរាណជាធម៌មិនតន់សម័យមិនយល់ត្រជាក់ស្ដាប់មិនយល់ចិត្តគំនិតពិចារណាមិនចម្រើនភាវនាទេណាហើយក្នុងជីវិតរបស់ខ្លួនឯងនឹងហាក់ដូចជាមានន័យណាស់ជាមួយនឹងទ្រព្យសម្បត្តិជាមួយនឹងកិត្តិយសជាមួយនឹងកេរ្តិ៍ឈ្មោះជាមួយនឹងតំណែងយសស័ក្តិការរាប់អានបព្វពួកនិយម
ហាក់ដូចជាខ្លួនឯងនឹងរស់នៅអស់កាលជានិច្ចមិនស្លាប់អញ្ចឹងទាំងហើយសម្គាល់ថាខ្លួនឯងនឹងជាអ្នកចេះដឹងខ្លួនឯងនឹងជាអ្នកភ្លឺស្វាងមនុស្សតនសម័យនៅក្នុងគម្ពីរខតកនិកាយព្រះនាមានពភៈព្រះអង្គត្រាស់ថាបុគ្គលពេលតែងគិតថាអញនឹងរស់នៅក្នុងទីនេះអស់វស្សានារដូវអញនឹងរស់នៅទីនោះអស់កំហៈរដូវអញ្ចឹងយើងស្ដាប់ពាក្យថាបុគ្គលពេលហ្នឹងយល់ថាមិនដែរបុគ្គលពេលធម៌អាដែលសំដែងអំពីបុគ្គលពេលហ្នឹងជួនកាលយើងយល់អត់អស់ទេណាពេលហ្នឹងកាលណាបើនិយាយពីពេលយើងសំដៅទៅលើបុគ្គលអាក្រក់បុគ្គលដែលប្រព្រឹត្តដាច់សិលបុគ្គលដែលរំលគុណអាហ្នឹងទៅឈ្មោះថាពេលប៉ុន្តែពេលហ្នឹងមានច្រើនមានអតិពេលោខោអតិពេលោពេលោណាគឺមានពេលហើយអាក្រក់ពេលល្ងងពេលអត់ចេះអត់ដឹងអាហ្នឹងក៏ពេលដែរកូនក្មេងដែលកើតមកដំបូងក៏ហៅថាពេលដែរមិនចាំបាច់ទៅធ្វើអាក្រក់ទេណាគ្រាន់តែកើតមកមិនតន់ដឹងអីក៏ហៅថាពេលដែរអញ្ចឹងពាក្យថាពេលហ្នឹងនិយាយសរុបរួមគឺអ្នកអត់ដឹងណាអ្នកដែលមិនដឹងការពិតអញ្ចឹងអ្នកណាដែលមិនដឹងការពិតនឹងហៅពេលឡេះក្នុងពធទេមិនមែនថ្មថាទេប៉ុន្តែយើងបើគេជេរថាអាពេលនាងពេលយាយពេលតាពេលខឹងទេព្រមទេព្រមទេអត់ព្រមទេបើគេជេរថាតាពេលយាយពេលអីអត់អត់ព្រមទេមិនព្រមទេហ្នឹងហើយពីព្រោះពេលហ្នឹងយើងសំដៅទៅលើតែអាក្រក់ណាដល់តែអាក្រក់ខ្លាំងបានយើងហៅថាពេលណាប៉ុន្តែពេលក្នុងប្រកាសថាដែលស្មើលើកហ្នឹងព្រះអង្គគ្រាន់តែសំដែងថាបុគ្គលពេលតែងគិតថាស្ដាប់ទៅស្ដាប់គិតណាញាតិញោមតិចដល់ស្មើចេញទៅវិញចុះលោកនេះមកថានិយាយតាពេលរបស់អញ្ចឹងអត់ទេណាលើកពុទ្ធដីកាមកវិញ្ញាណថាហេតុអីបានគ្រាន់តែបុគ្គលគិតថាអាត្មាអញនៅក្នុងទីនេះអស់វស្សានរដូវនៅក្នុងទីនោះអស់កំហៈរដូវប៉ុណ្ណឹងព្រះអង្គហៅថាបុគ្គលពេលណាហៅថាបុគ្គលពេលគ្រាន់តែគិតថាអញនៅនឹងមួយវស្សាអញនៅនឹងអស់មកកំហៈរដូវតែប៉ុណ្ណឹងព្រះអង្គហៅថាពេលហេតុអីបានជាគ្រាន់តែមានកំណត់ប៉ុណ្ណឹងថាពេលដែរអញ្ចឹងពេលកន្លែងនេះមិនប្រែថាអាក្រក់ទេពេលក្នុងចំណុចនេះគឺសំដៅយកការមិនដឹងរឿងជីវិតមួយវស្សាមានប្រមាណខែញាតិញោម3ខែយ៉ាងតិចគំហរដូវក៏ពី3ខែដែរណា4ខែណារដូវក្តៅណាអញ្ចឹងតើជីវិតនឹងមានការធានារ៉ាប់រងថាពិតជាអាចរស់នៅអស់មួយវស្សានៅរដូវដោយមិនស្លាប់ទេមានការធានារ៉ាប់រងទេអត់មានអញ្ចឹងគ្រាន់តែគិតថាអាចរស់នៅបាន3ខែទៀតប៉ុណ្ណឹងគិតដោយគំនិតអត់ចេះអត់ដឹងអត់ចេះអត់ដឹងនៅក្នុងរឿងអីអត់ចេះអត់ដឹងនៅក្នុងរឿងជីវិតស្មានតែជីវិតរបស់ខ្លួនឯងនឹងវារស់តាមការកម្មងរបស់ខ្លួនឯងមែនស្មានតែវាអាចតាំងនៅតាមការគិតរបស់ខ្លួនឯងមែនយើងមើលអ្នកដែលស្លាប់ច្រើនគ្នាកាលពីថ្ងៃទី22យប់នោះមុននឹងតែ3នាទីអ្នកទាំងអស់គ្នានឹងបានដឹងថាខ្លួនឯងត្រូវស្លាប់ទេមុននឹងតែ1នាទីណាអ្នកទាំងអស់គ្នានឹងបានដឹងថាត្រូវស្លាប់ទេមុននឹងតែ1វិនាទីបានដឹងទេអត់ទេអ្នកទាំងអស់គ្នានឹងអត់មានណាត់គ្នាទៅស្លាប់ទេគិតថាទៅដើម្បីស្លាប់សប្បាយ
ហើយដោយគិតថាបន្តពីសបាយនឹងវិញផ្ទះវិញអញ្ចឹងកម្រិតអ្នកទាំងអស់គ្នាក៏ដូចជាកម្រិតរបស់យើងដែរថាអត់មានអ្នកណាទៅចង់ស្លាប់ទេតែសេចក្តីស្លាប់មិនចាំបាច់យើងហៅទេពីព្រោះជីវិតនេះវាមានសេចក្តីស្លាប់ជាអ្នកកំណត់ណាអ្នកដែលបានយល់ធោអាញាតិញោមមិនជាការផ្លែកក្នុងចិត្តប្រមាណទៅទេពីព្រោះរឿងស្លាប់វាជារឿងធម្មតាណាព្រះធម៌បានបង្រៀនឲ្យឃើញថាជារឿងធម្មតាងាប់ដោយស្អីក៏ដោយងាប់ដោយបុកឡានក៏ដោយងាប់ដោយជន់គ្នាក៏ដោយងាប់ដោយដេកងាប់ក៏ដោយរឿងងាប់ហ្នឹងរឿងធម្មតាបរៀនអញ្ចឹងធ្វើឲ្យមនុស្សយើងហ្នឹងហ៊ានប្រឈមមុខជាមួយនឹងសេចក្តីស្លាប់វាខុសពីមនុស្សមិនជឿអីទាំងអស់តាមពិតសូម្បីអ្នកកំពុងនិយាយថាអញមិនជឿអីទាំងអស់បុណ្យបាបបាបចោលស្អីអបិយជំនឿអីអត់ជឿទាំងអស់មិនជឿគឺនៅពេលដែលមិនតន់កើតភ័យទេយើងត្រូវសិក្សាឲ្យឃើញថាតើហេតុអីបានជាសាសនាត្រូវកើតឡើងក្នុងលោកច្រើនម្ល៉េះប្រវត្តិនៃសាសនាទាំងអស់គឺកើតឡើងដោយសារភាពភ័យខ្លាចប្រសិនបើមនុស្សយើងមិនមានការភ័យខ្លាចទេប្រភពនៃសាសនាក៏អត់មានដែរដំបូងឡើយកាលដែលវិទ្យាសាស្ត្រមិនតន់រីចម្រើនការដែលចំណេះវិជ្ជាការវិនិច្ឆ័យហេតុផលមិនទាន់កើតឡើងនៅពេលដែលគ្រោះធម្មជាតិកើតឡើងដូចជាជួយដីដូចជាខ្យល់ព្យុះដូចជាទឹកលិចអីជាដើមនឹងមនុស្សរត់ទៅកាន់ទិសផ្សេងផ្សេងខ្លះទៅពួននៅនឹងដើមឈើធំធំខ្លះទៅពួននៅក្នុងគូហៀភ្នំខ្លះរត់ទៅលើកំពូលភ្នំនៅពេលដែលរត់កំពុងតែភ័យឬមាត់នៅមិនស្ងៀមទេណាមាត់នៅអត់ស្ងៀមទេលើកដៃសម្បងសម្រោងបន់ស្រន់សូមឲ្យដើមឈើនឹងជួយសូមឲ្យគូហៀភ្នំនឹងជួយសូមឲ្យដុំថ្មនឹងជួយដោយគិតថាមានអ្នករក្សាយ៉ាងនេះយ៉ាងនោះគាត់ជួនគ្នាតែមួយនឹងឯងញាតិញោមឧទាហរណ៍ថាខ្យល់ព្យុះតែមួយគ្រាហ្នឹងមនុស្សទាំងអស់នោះបន់ស្រន់រឿងខុសពីគ្នាខ្លះបន់ស្រន់គូហៀភ្នំខ្លះបន់ស្រន់ដើមឈើធំខ្លះបន់ស្រន់កំពូលភ្នំខ្លះបន់ស្រន់ជ្រោះជាដើមខ្លះបន់ស្រន់អាទិទេពនេះអាទិទេពនោះខ្លះបន់ស្រន់ព្រះអាទិត្យព្រះច័ន្ទខ្លះបន់ស្រន់ព្រះច័ន្ទព្រះអង្គារគាត់ជួនជាពេលតែមួយបន់ទៅដល់ពេលវេលាដែលខ្យល់នឹងវាស្ងប់ទៅវិញឃើញទេដល់ពេលខ្យល់នឹងវាស្ងប់ទៅវិញមនុស្សទាំងអស់នឹងចេញពីព្រៃមកវិញគោរពអាទិទេពខុសគ្នាខ្លះថាការដែលខ្យល់នឹងស្ងប់មកពីខ្ញុំបន់ដើមឈើខ្លះទៀតទេខ្យល់នឹងស្ងប់មកពីខ្ញុំបន់នៅគូហៀភ្នំខ្លះទៀតក៏ថាខ្យល់នឹងស្ងប់មកពីខ្ញុំបន់នៅកន្លែងជ្រោះនោះខ្យល់នឹងស្ងប់មកពីខ្ញុំបន់ព្រះអាទិត្យខ្យល់នឹងស្ងប់មកពីខ្ញុំបន់ព្រះធរណីខ្យល់នឹងស្ងប់មកពីខ្ញុំបន់ព្រះពាយអីជាដើមអញ្ចឹងព្រះផ្សេងផ្សេងគ្នាចាប់ផ្ដើមកើតឡើងមកវិញក៏ប្រាប់ដល់កូនចៅរបស់ខ្លួនញាតិមិត្តរបស់ខ្លួនឲ្យគោរពតាមអ្វីដែលខ្លួនឯងមើលឃើញបើមិនធ្វើតាមខ្លួនឯងឃើញថាមិនត្រឹមត្រូវជឿតាមអ្នកដទៃជាការខុសឆ្គងណាស់ប្រវត្តិនៃសាសនាទាំងឡាយកើតឡើងដោយរបៀបនេះឯងជាសាសនាដែលកើតឡើងដោយការភ័យខ្លាចដោយការជឿហើយដោយការភ័យខ្លាចមិនមែនកើតឡើងដោយការត្រាស់ដឹងព្រះបើសរុបព្រះដែលមានជំនឿនៅក្នុងពិភពលោកទាំងមូលមានការគោរពព្រះផ្សេងផ្សេងគ្នាមកដល់បច្ចុប្បន្ននេះជាង30លានព្រះណាមិនដឹងព្រះអីខ្លះទេដោយសារអី
ដោយសារមនុស្សមានការភ័យខ្លាចនឹងជាហេតុព្រោះតែមុនពេលដែលកើតការភ័យខ្លាចមនុស្សកើតការបន់ស្រន់ទេមុនពេលដែលកើតការភ័យខ្លាចមនុស្សកើតការបន់ស្រន់ទេអត់ទេអញ្ចឹងការបន់ស្រន់កើតមកពីការភ័យខ្លាចអញ្ចឹងជាមួយគ្នានឹងការភ័យខ្លាចមនុស្សយើងតែងតែល្ងង់មិនឆ្លាតទេញាតិញោមមនុស្សដែលមិនជឿរឿងអបិយអបិយជំនឿមាន2យ៉ាងទី1មនុស្សយល់ធัวទី2មនុស្សអត់យល់ធัวចាំមើលតើវាខុសគ្នាយ៉ាងម៉េចអ្នកខ្លះក៏គេអត់ជឿដែររឿងភ្ញាក់ផ្អល់បន់ស្រន់គេអត់ជឿទេអត់ជឿទេប៉ុន្តែមិនមែនមិនជឿតែរឿងបន់ស្រន់ទេកម្មផលបន់បាបក៏អត់ជឿដែរទៅវត្តទៅវាក៏អត់ស្ដាប់ធัวក៏អត់គិតថាជីវិតតងប់ចប់អាហ្នឹង1ដែលគេមិនជឿរឿងអបិយជំនឿ1ទៀតជឿថាមានបាបមានបន់ដែរក៏ប៉ុន្តែជឿរឿងបន់ស្រន់ហ្នឹងជាសំខាន់ទាំងពីរនេះសុទ្ធតែជាអ្នកមិនយល់នៅច្បាប់ធម្មជាតិដូចគ្នាចាំមើលតើវាខុសគ្នាយ៉ាងម៉េចហើយចំពោះអ្នកដែលច្បាស់លាស់ក្នុងធម៌អញ្ចឹងវាមានសន្តាន3ដែលថាចង់វិញ្ញាណក្នុងពេលនេះទី1អ្នកយល់ច្បាស់នៅព្រះធម៌មិនជឿរឿងអបិយជំនឿទី2អ្នកលំលំក្នុងធម៌ក៏ជឿរឿងអបិយជំនឿទី3អ្នកមិនច្បាស់ក្នុងធម៌មិនចេះធម៌សោះជឿរឿងអបិយជំនឿសោះទី4អ្នកដែលមិនជឿទាំងបនបាបមិនជឿទាំងអបិយជំនឿអញ្ចឹងសន្តានមនុស្សយើងមាន4នឹងរាល់ថ្ងៃណាទី1អ្នកមិនជឿអបិយជំនឿមាន2ណាហើយអ្នកជឿមាន2មាន2ប្រភេទអ្នកជឿមាន2ប្រភេទទី1មិនជឿរឿងបនបាបមិនចេះដឹងអីទាំងអស់តែចេះតែរឿងអបិយជំនឿជឿតែរឿងអបិយជំនឿនឹង1ទៀតយល់បនយល់បាបដែរតែជឿទៅលើកាត់គ្រោះជឿទៅលើអបិយជំនឿអានោះក៏ជឿដែរនឹងប្រភេទ2ទៀតມັນជឿដូចគ្នាអបិយជំនឿអត់ជឿដូចគ្នាក៏ប៉ុន្តែមានការយល់ដឹងខុសគ្នា1គឺជាអ្នកមិនប្រកាន់ជឿថាបនបាបមានរឿងស្អីស្អីដល់ទីទៀតក៏គ្មានដែរអត់ជឿគឺគិតតែរឿងវិទ្យាសាស្ត្រឬក៏អ្វីដែលគេឃើញផ្ទាល់ភ្នែកគេអត់ជឿទាំងអស់បនស្រន់ក៏អត់ជឿបាបបនក៏អត់ជឿអានឹងគឺជាមនុស្សមិនមានធัวនៅក្នុងខ្លួនទេមិនតន់យល់ដឹងរឿងជីវិតទេមួយទៀតអ្នកដែលច្បាស់លាស់ក្នុងធัวមិនមែនថាបដិសេធរឿងអបិយជំនឿទាំងអស់ទេឧទាហរណ៍ថាចង្រៃឧបទ្រពមានជាធម្មតាតែមិនពឹងផ្អែកទៅលើការបន់ស្រន់មិនពឹងផ្អែកទៅលើការបួងសួងអបអរជាអ្នកច្បាស់លាស់ចំពោះកម្មផលណាអញ្ចឹងពីរនឹងសរៀងគ្នាទេមើលទៅអ្នកដែលមិនជឿស្អីទាំងអស់បន់បាបក៏អត់ជឿអបិយជំនឿក៏អត់ជឿក៏មិនបន់ស្រន់ដែរអ្នកដែលច្បាស់នៅក្នុងធัวក៏អត់បន់ស្រន់ដែរតែពុំឃើញខុសគ្នាខុសគ្នាត្រង់ចំណុចអីចំណុចថាអ្នកដែលមិនជឿអ្វីទាំងអស់អានឹងវាដោយជាមួយនឹងមិច្ឆាទិដ្ឋិមិនជឿអីទាំងអស់សូម្បីកម្មផលក៏អត់ជឿក៏មិនយល់ដឹងថាគ្មានបាបគ្មានបុណ្យអានឹងវានៅជាមួយមិច្ឆាទិដ្ឋិមិច្ឆាទិដ្ឋិការយល់ខុសអ្នកដែលមិនពឹងពាក់ទៅលើអបិយជំនឿក៏ប៉ុន្តែជាអ្នកច្បាស់កម្មផលមិនមែនមានមិច្ឆាទិដ្ឋិទេមកពីមានសមាទិដ្ឋិនឹងចឹងដែរនៅក្នុងលោកនេះគ្រប់មនុស្សទាំងអស់គ្មានមនុស្សណាមួយដែលគ្មានមិច្ឆាទិដ្ឋិទេឲ្យតែនៅជាបកថុជនគ្មានអ្នកវិទ្យាសាស្ត្រណាមួយដែលថាមិនមានមិច្ឆាទិដ្ឋិទេគ្រាន់តែថាមិច្ឆាទិដ្ឋិនឹងការយល់ខុសនឹងវាមិនតន់កម្រើកវាមិនតន់ចេញមកមិច្ឆាទិដ្ឋិនោះវានៅជាទិដ្ឋានុស័យណាជាទិដ្ឋានុស័យពាក្យថាទិដ្ឋានុស័យគឺជាកិលេសម្យ៉ាងដែលដេកសងំនៅក្នុងចិត្តយ៉ាងមានជ្រៅយ៉ាងមានជ្រៅនឹងវាជ្រៅមើលទៅដូចអត់មានជឿខុសអត់មានភ័យបាក់អីសោះ
ប៉ុន្តែវាមិនតាន់ត្រូវចំណៃរបស់វាអ្នកដែលមិនធ្លាប់ជឿរឿងអីទាំងអស់នៅពេលដែលកើតហេតុឡើងនៅពេលដែលអន្តរាយទួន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 កើតឡើងពិតជាការសេចក្តីសង្ស័យឬគេថាអញ្ចេះឬគេថាអញ្ចោះពិតជាកើតរឿងបន់ស្រង់ប៉ុន្តែបើមិនតាន់កើតរឿងភ័យអត់តាន់បន់ទេណាអត់តាន់បន់ទេតាន់ភ័យទេមិនតាន់បន់ទេតែបើភ័យកើតឡើងឧទាហរណ៍ថាទៅក្នុងសមុទ្រទៅរលកខ្លាំងខ្លាំងទៅចេញឬគេថាអ្នកតានេះប៉កែអ្នកតានោះប៉កែប្រាកដជាចេះលើកដៃសុំមិនខានឡើយពីព្រោះអីពីព្រោះអនុស័យហ្នឹងវាងើបមកអាការជឿខុសហ្នឹងងើបមកជាមួយនឹងវិចិកិច្ឆាការសង្ស័យដោយការលើពាក្យគេហ្នឹងលើគេថានេះប៉កែនោះប៉កែជាមួយនឹងសេចក្តីសង្ស័យទោះបីជាមិនច្បាស់លាស់ក៏ត្រូវតែបន់ស្រន់ដែរកុំប៉កែមនុស្សយើងទាំងអស់កុំប៉កែអីសោះប្រសិនបើមិនស្ដាប់ធូរមិនយល់ធូរអាពីហេតុផលជីវិតកុំប៉កែថាខ្លួនឯងមិនភ័យពីព្រោះភ័យកើតមកពីសេចក្តីស្រឡាញ់ប្រសិនបើសេចក្តីស្រឡាញ់នៅក្នុងជីវិតនេះមានបើទោះជាមិនស្រឡាញ់ខ្លួនឯងក៏ស្រឡាញ់កូនស្រឡាញ់ប្រពន្ធស្រឡាញ់ទ្រព្យកាលណាមានសេចក្តីស្រឡាញ់ជាប្រភពនោះហើយគឺជាហេតុនាំឲ្យកើតការភ័យតក់ស្លុតការភ័យតក់ស្លុតនាំឲ្យកើតមិច្ឆាទិដ្ឋិផ្សេងផ្សេងការយល់ខុសផ្សេងផ្សេងកើតឡើងត្រូវតែកើតឡើងណានិយាយថ្ងៃនេះអាត្មារៀងទាញកំណត់ញាតិញោមឲ្យមានសមាធិបន្តិចឲ្យពិចារណាបន្តិចរបៀបពន្យល់បែបទស្សនៈនឹងឲ្យបានច្រើនបន្តិចទស្សនៈនេះមានទស្សនៈផ្សេងនេះគឺទស្សនៈកម្មផលទៅលើប្រើកំណត់ឲ្យច្រើនជាងចំនួនបន្តិចតែស្ដាប់បានអញ្ចឹងហេតុអីការដែលមិនតាន់មានភ័យគាត់អត់បន់ស្រន់ទេក៏អត់បួងសួងទេសុបាយហឺហាដល់តែពេលមានភ័យគេនាំទៅណាក៏បានដែរនាំទៅរស់លោកស្រោចទឹកឯណាក៏បានដែរនាំទៅធ្វើស្អីក៏បានដែរជែកអស់ហើយយកមិនសិលណានំពេញតែបានទេមួយសិតឡើង2 30000ប៉ុន្តែមុននឹងភ័យកើតឡើងអ្នកទាំងអស់គ្នានឹងមិនដែរជឿអីទេភ័យច្រើនតែដល់តែឃើញទៅបោកប៉ានរកគាត់ជួនភ្លើងឆេះនេះផងមនុស្សនឹងដូចស្អីស្រោផងអីផងការភ័យខ្លាចជាមួយនឹងមិច្ឆាទិដ្ឋិនោះក៏ចេញមកហើយតែចេញមកហើយណាมันអាចថាมันឲ្យចេញបានទេហើយมันដឹងថារស់ស្អីទៅឲ្យត្រឹមត្រូវទេអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គប្រដូចមនុស្សដែលមានការភ័យខ្លាចប្រៀបដូចជាមនុស្សដែលកោចូលទៅក្នុងបន្ទប់មួយដងងងឹតឈឹងมันមានពន្លឺมันដឹងថាត្រូវចាប់យកស្អីទេស្អីក៏ចាប់ដែរពីព្រោះវាអត់ភ្លឺណានៅក្នុងផ្ទៃជីវិតដែលពោពេញដោយភាពងងឹតគឺអវិជ្ជាអវិជ្ជាក្នុងទីនេះគឺអវិជ្ជាមិនដឹងការពិតហេតុរបស់ជីវិតអត់ដឹងអញ្ចឹងគ្រាន់តែភ័យមកដូចមនុស្សនៅក្នុងទីងងឹតហ្នឹងឲ្យយកស្អីក៏មិនដឹងដែរណាព្រោះហេតុដូច្នោះហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យពិចារណាជារឿយរឿយអំពីជីវិតនេះត្រូវវិវត្តទៅយ៉ាងណាពិចារណាពេលណាថាពិចារណាពេលដែលសក់ហ្នឹងពេលជួបជុំហ្នឹងឲ្យពិចារណាថាគង់តែបែកពេលរស់ហ្នឹងឲ្យពិចារណាថាគង់តែងាប់ពេលជាហ្នឹងឲ្យពិចារណាថាគង់តែឈឺស្រួលធម្មតាសាមញ្ញសាមញ្ញរបស់ជីវិតហ្នឹងចឹងណារឿងចម្លែកក្នុងលោកយើងដឹងមិនអស់ទេវានឹងកើតឡើងមានរូបភាពផ្សេងផ្សេងអំពីគ្នាវានឹងកើតឡើងហួសពីការដែលយើងគិតនឹងច្រើនណាស់ប៉ុន្តែសរុបមកអ្វីដែលប្រកាសឡើងមិនលើសពីរូបសំឡេងក្លិនរសផលថាពៈនិងធម្មារម្មណ៍ទេរឿងអីក៏ជារឿងធម្មតាដែរនឹងខ្លះចង់ប្រៀបធៀបរវាងអ្នកមិនជឿអ្វីទាំងអស់និង
អ្នកយល់ពីកម្មផលហើយមិនពឹងផ្អែកទៅលើការបន់ស្រន់ដូចគ្នាជាមួយអ្នកអត់ជឿអីទាំងអស់តើខុសគ្នាយ៉ាងម៉េចមកលើករឿងមួយដែលញាតិញោមធ្លាប់ចេះហើយរឿងឧបាសកម្នាក់ដែលគាត់សមាទានសិលហើយធ្វើដំណើរទៅតាមសំពៅជាមួយនឹងអ្នកសំពៅច្រើនរយទៀតខណៈពេលនោះសំពៅក៏បែកធ្លាយអ្នកប្រមាណរយទៀតនោះនៅលើសំពៅនឹងពីមុនអត់ដែលស្ដាប់ធួទេហើយក៏មិនដែលជឿបន់បាបដែរហើយក៏ជាមនុស្សមិនសូវមានការបន់ស្រន់ដែរនៅពេលដែលសំពៅលិចផ្អើលទូទាំងសំពៅថាសំពៅធ្លុះហើយទឹកចូលហើយអ្នកទាំងអស់គ្នានឹងមានតែការជ្រួលច្របល់ស្រែកយំស្រែកហៅទេវតាស្រែកហៅនរនេះស្រែកហៅនរនោះព្រះនេះព្រះនោះឲ្យជួយឃើញទេឧបាសកម្នាក់គាត់ទៅតែស្ដាប់ធួរួចហើយគាត់សមាទានសិលហើយគាត់ទៅតាមសំពៅដែរគាត់ដឹងហេតុការគាត់ឡើងទៅលើហើយគាត់ក៏លេងមើលជុំវិញអត់ឃើញកោះត្រើយសោះគាត់ដឹងថាជីវិតនេះត្រូវអស់ហើយអញ្ចឹងគាត់ចុះមកវិញគាត់មិនបានជ្រួលច្របល់ជាមួយគេទេគាត់អង្គុយយ៉ាងស្ងប់ស្ងៀមពិចារណាមើលសិលរបស់គាត់ការពិចារណាសិលរបស់គាត់នេះមិនមែនបានន័យថាគាត់បន់សុំឲ្យសិលនឹងជួយគាត់ឲ្យរស់រលឹកដល់គុណប្រពុតពធោប្រសងមិនមែនបានន័យថាសូមឲ្យប្រពុតពធោប្រសងមកជួយគាត់ឲ្យរស់អត់ទេគាត់ដឹងថាជីវិតត្រូវស្លាប់ក៏ប៉ុន្តែដោយយល់ហេតុផលនៃធម៌ថាជីវិតមិនមែនត្រូវចប់មួយជាតិទេបើដំណើរមុនពេលអស់ជីវិតនេះទៅដោយការវង្វេងទៅដោយការរន្ធត់ទៅដោយការភ័យខ្លាចអញ្ចឹងបដិសន្ធិក្រោយពីស្លាប់មិនល្អទេតតិមិនល្អទេដូច្នេះគាត់ដឹងថាជីវិតស្លាប់តែគាត់ត្រូវសម្រួលចិត្តគាត់នឹងឲ្យស្លាប់ដោយសន្តិឲ្យស្លាប់ដោយសេចក្តីស្ងប់ជាការរៀបចំសម្រួលដំណើរជីវិតរបស់គាត់ជាលើកចុងក្រោយដើម្បីកុំឲ្យផ្លត់កិតិក្នុងកំណើតថ្មីគាត់អត់បន់ស្រន់ទេអញ្ចឹងអ្នកអត់បន់ស្រន់មាន2យ៉ាងញាតិខ្ញុំស្ដាប់ទៅយល់ហើយម្យ៉ាងមនុស្សដែលថាមិនជឿបន់បាបអីទាំងអស់មិនជឿអបិយជំនឿអីទាំងអស់រឿងផ្សេងក៏ប៉ុន្តែគាត់មិនបន់នេះមិនមែនបានន័យថាជាមនុស្សមច្ឆាទុតិទេគាត់យល់ពីកម្មផលពិតប្រាគាត់ក៏អត់បន់ស្រន់ដែរណាអញ្ចឹងមនុស្សយល់កម្មផលពិតប្រកបមិនបាច់អស់ធូបមកសរសៃក្នុងការបន់ទេវតាទេដោយគាត់អញ្ចឹងនៅលើទូបនោះអត់មានធូបមានទៀនទេអត់មានគ្រឿងសក្ការៈទេអត់មានចេកទេគាត់អង្គុយពិចារណាសិលដោយសេចក្តីស្ងប់ស្ងៀមអ្នកទាំងអស់គ្នាដែលអត់មានធួក្នុងខ្លួននោះខំបន់ស្រន់អាទិទេពនេះអាទិទេពនោះព្រះនេះព្រះនោះឲ្យជួយព្រះឯណាមកជួយព្រះវិលវល់ដេកដែរនោះណាបើទោះជាមានទេវតាក៏មិនងាយទេវតាឯណាចេះតែមកមើលយើងគ្រប់ទីកន្លែងនោះដែរបើទេវតារវល់តែមកមើលយើងសួរទៅទេវតាបានសុខទេអត់បានសុខទេអញ្ចឹងអ្នកទាំងអស់គ្នាឃើញឲ្យបានសុខម្នាក់ដែលគាត់នៅស្ងៀមហ្នឹងឯងក៏មកសួរថាហីគេគ្រប់គ្នានាំគ្នាទួញសោកគេបន់ស្រន់ព្រះនេះព្រះនោះឲ្យជួយចុះលោកមិនក៏នៅស្ងៀមលោកមិនក៏អត់ភ័យលោកមានអ្វីជាទីពឹងឬមែនយើងមានរបស់ពិសេសជាទីពឹងមែនតែស្អីទៅជាទីពឹងរបស់អ្នកគឺសិលរបស់ខ្ញុំដែលខ្ញុំទៅតែសមាទានរួចអញ្ចឹងបានអ្នកទាំងអស់គ្នានឹងក៏មិនតន់យល់ថាសិលនឹងស្អីដែរក៏សុំឲ្យគាត់នឹងចែកសិលនឹងឲ្យផងណាឲ្យពិចារណាខ្លះពិចារណាតាំងទឹកលេចចូលត្រឹមភ្នែកគោមកក្រុមទៀតត្រឹមជង្គង់មកក្រុមទៀតត្រឹមភ្លៅមកក្រុមទៀតត្រឹមចង្កេះមកក្រុមទៀតត្រឹមទ្រូងមកក្រុមទៀតត្រឹមកអស់មនុស្សទាំងអស់ហ្នឹងសំពៅក៏លេចទៅអ្នកទាំងអស់គ្នាជាប់ពិចារណាសិលជាប់ពិចារណាពុទ្ធគុណធម្មគុណសង្ឃគុណស្លាប់ទាំងអស់គ្នាទៅកាន់ឋានតាបតឹងទាំងអស់គ្នាឃើញទេអញ្ចឹងការដែលពិចារណាធម៌នេះមិនមែនមានន័យថាត្រូវរត់គេចទៅទីកន្លែងណាឲ្យផុតពីសេចក្តីស្លាប់ទេពេលដែលស្លាប់ដែលត្រូវមកដល់ប៉ុន្តែព្រមស្លាប់
ទាំងការក្លាហានទាំងការមានទំនុកចិត្តនៅក្នុងខ្លួនឯងបើទោះជាខំភ័យក៏ត្រូវងាប់ញាតិញោមគិតមើលសំពៅហ្នឹងណាសំពៅក្នុងរឿងហ្នឹងបើទោះជាខំភ័យខំស្រែកខំអង្វរក៏នៅតែត្រូវស្លាប់អញ្ចឹងការដែលត្រូវគឺព្រមស្លាប់ដោយការមិនភ័យខ្លាចនឹងអញ្ចឹងនឹងប្រធោដែលជួយនឹងជួយបានប៉ុណ្ណឹងអត់មានប្រធោនឹងទៅជួយឲ្យយើងផុតងាប់យ៉ាងម៉េចទេបើយើងគិតថាធោនឹងជួយឲ្យយើងឈប់ស្លាប់អានឹងក៏យល់ខុសប្រធោនឹងជួយហើយប៉ុន្តែមិនមែនជួយក្នុងន័យដែលយើងចង់បានទេក្នុងន័យឲ្យយើងមានសេចក្តីសុខផ្លូវចិត្តពីព្រោះការស្លាប់នេះញាតិញោមមិនមែនស្លាប់តែមួយជាតិឯណាស្លាប់នឹងស្លាប់ច្រើនណាស់ហើយយើងមិនព្រមស្លាប់វាមិនសមពីព្រោះយើងធ្លាប់តែសន្សំកម្មដែលនាំឲ្យរស់តឡៃងាប់យើងថាពធោបង្រៀនឲ្យព្រមស្លាប់ប៉ុន្តែយើងមិនព្រមចង់ស្លាប់តែពេលដែលធ្វើបុណ្យមិនចង់ប្រាថ្នាកន្លែងអត់ងាប់ទេប្រាថ្នាកន្លែងងាប់មនុស្សដូចច្រើនសត្វលោកដូចច្រើនប្រាថ្នាតែកន្លែងស្លាប់ដល់តែស្លាប់មកដល់គឺភ័យខ្លាចសេចក្តីស្លាប់ឧទាហរណ៍ញាតិញោមធ្វើទានចង់ទៅកើតជាអ្នកមានណាសូមកើតជាតិក្រោយឲ្យខ្លាចជាអ្នកមានសួរថាអ្នកមាននឹងងាប់ទេងាប់ទៀតទេធ្វើបន់ជាក្រោយឲ្យកើតជាទេវតាជាទេវតានឹងងាប់ទៀតទេបើនៅតែប្រាថ្នាសម្បត្តិក្នុងគប់អានឹងវាទល់តែយើងហ៊ានប្រឈមមុខជាមួយនឹងងាប់ពីព្រោះកើតជាគូនឹងងាប់មិនចឹងហ៎ចេះណាប្រាថ្នាសូមឲ្យកើតជាតិណាណាសូមមានភក្ត្រាស្រស់ប្រំប្រៃនឹងសូមឲ្យមានរូបល្អអារូបល្អនឹងសម្រាប់តែចាស់នោះហ៎កើតជាតិណាណាសូមកុំឲ្យឈឺអាមិនឈឺនោះគង់តែឈឺញាតិញោមធ្លាប់អត់ឈឺទេធ្លាប់អត់ឈឺទេពីមុនពីក្មេងអីធ្លាប់អត់ឈឺទេធ្លាប់ជាទេធ្លាប់ប៉ុន្តែជាតាណាអត់ទៅមិនក៏នៅតែឈឺក្បាលជង្គង់ហ្នឹងហើយថាជានឹងវាបានហើយប៉ុន្តែជារបស់ដែលមិនថិតទេមិនគង់មិនគង់គង់ទេណានឹងក្រាន់តែលើករឿងមកវិភាគនេះក្រាន់តែថាឲ្យញាតិញោមយើងល្មមហើយល្មមហើយញាតិញោមឧបាសកឧបាសិកាល្មមឈប់អើដោយសារជែកអំពើទៀតទៅល្មមឈប់ផ្អើលទៅបូជាឈាមទៀតទៅគេផ្អើលថាឲ្យសែនឈាមជាមួយនឹងម្រះព្រៅខ្លះក៏រត់ទិញឈាមអត់បានមកវិញសម្លាប់មន់យកឈាមយកទៅបូជាគេនេះសម្លាប់មន់សម្លាប់ជ្រូកដោយខ្លួនឯងយកឈាមទៅបូជាចង់សុខខ្លួនឯងឲ្យប្រាច់ប្រដៅជីវិតអ្នកដទៃល្ងងឬក៏ចេះរលងឬក៏ឆ្លាតឃើញទេប៉ុន្តែពេលអត់ភ័យបើវាស្ដាប់ធัวមើលងើយងើយហ៎ងើយធัวស្អីបាបចោចអីហ៎ឃើញទេចេញមកសិនអញ្ចឹងអីណោតជូរទេបានវាស្ពលមុខស្រួលហ្នឹងហ่าអញ្ចឹងមិនតន់មានភ័យទេដែលនិយាយដឹងនោះតែតើមានភ័យហើយឈប់ហ៊ាននិយាយអញ្ចឹងឯងពិតជាទៅដដើមទិញជែកហើយតែមានភ័យហើយពិតជាដដើមទិញសណ្ដែកចុះអាឆ្នាំណានោះគេថាផ្ដាសាយបាក់សៃបើមិនស៊ីសណ្ដែកទេសណ្ដែកឡើងមួយគីឡូដឹងប្រហែល10000ហើយសិតតែអ្នកអត់ជឿបនបែបពិតប្រកបនឹងឯងទៅទិញនោះអ្នកដែលគេជឿបនបែបពិតប្រកបគេមិនទៅធ្វើអញ្ចឹងទេយកម្សិលអីហ្នឹងផ្ដាំខ្លះគេផ្អើលថាណានាដេកមុនម៉ោង12គេយោអញ្ចឹងអាត្មាសឹងម៉ោងមកដំដំឃើញយោទៅណាឥឡូវអាត្មាក្រាន់តែសំដែងនេះក្រាន់តែជួយរំលឹកញាតិញោមថារឿងវាកើតគ្រប់ជួនយ៉ាងនេះជួនឆក់ឱកាសច្រើនណាស់តែប៉ុណ្ណេះអ្នកស្រោចទឹកដាច់អូម៉ែទៀតហើយអ្នកខ្សែកថាពិតជាដាច់រោបតបធោទៀតហើយមានអ្នកថាយ៉ាងនេះគេនឹងយកមកដេះទៀតគេនឹងយកបំណោះទៀតសួរថាបើដឹងមុនអញ្ចឹងម៉េចក៏មិនប្រាប់មុនថ្ងៃ22ឲ្យទៅអ្នកបកកែនោះម៉េចបានដល់តែគេមានភ័យហើយបង្អើលបដោយញាតិញោមគិតណាពុទ្ធបរិស័ទត្រូវតែជាអ្នកឆ្លាតដល់តែមានហេតុអញ្ចឹងគប់ជួនអញ្ចឹងតាំងនាំគ្នាបកកើតណាអូបើមិនធ្វើអញ្ចឹងគេយកគ្រប់1000អូបើមិនធ្វើចេះគេយកមកជំហៀងនគរមុននឹង1ម៉ោងម៉េចក៏ពំពំនាំគ្នាប្រាប់
បើដឹងច្បាស់អញ្ចឹងណែកុំទៅកន្លែងស្ពានពេជ្រណាប្រយ័ត្នងាប់អើប្រាប់អញ្ចឹងហើយមកវាគ្មានរឿងទេដល់តែមានរឿងកប់ជួននាំគ្នាបង្អើលណាសូមផ្ដាំអ្នកបង្អើលនឹងផងមានគូក្បាលគិតផងអាត្មាមិនស្ដាយលុយ 12,000 ដែលចេញឡើងថ្លៃទេញាតិញោមចង់ឡើងមកស្និត 200,000 ក៏ដោយចុះអាត្មាមិនស្ដាយទេលុយប៉ុណ្ណឹងតែស្ដាយគំនិតដែលយើងវាឆោតណែណាស្ដាយគំនិតដែលគេបោកបានណែបាត់ចំហោះខ្លួនឯងជាពុទ្ធបរិស័ទឯណាទៅថាកម្មផលឯណាទៅកម្មល្អឲ្យល្អកម្មអាក្រក់ឲ្យអាក្រក់បោះចោលខ្ទេចដើមគ្នាទិញចេញឲ្យបញ្ញៃលក់មកអើវាល្អដែរវាចំណេញអ្នកលក់ដែរវាមិនខាតអីទេចំណេញទៅអ្នកលក់វាតិចណាប៉ុន្តែអ្វីដែលយើងបាត់គឺបាត់សមាធិបាត់ឧត្តមឲ្យកតិជាពុទ្ធបរិពុទ្ធបរិស័ទឥឡូវបើហួសក៏ហួសទៅញាតិញោមណាសែនឲ្យក៏សែនឲ្យទៅមិនបាច់ខឹងអាត្មាទេតែរឿងនឹងចេញមកផ្លាយទៀតយកម្សិលគេឲ្យសែនត្រឹមតែចេកយកមិញគេឲ្យសែនឈាមជាមួយម្រះព្រើឥឡូវចេញថាឲ្យសែផ្លែឈើគ្រប់មុខទៀតចុះស្អែកឡើងគេចេញអីទៀតហើយញាតិញោមរត់តាមរបបសង្គមនឹងរត់តាមតន់ទេបើអញ្ចឹងណាតែបើជាអ្នកយល់កម្មផលពិតប្រាកដអង្គុយឲ្យស្ងៀមទៅពិចារណាឲ្យស្ងៀមទៅអត់មានចង្រៃអីទេប្រសិនបើអត់មានបាបកម្មអីនោះណាស្ដាប់ធัวគឺដើម្បីចំណេញចំណុចហ្នឹងណាញាតិញោមណាគឺជឿច្បាស់លាស់ញាតិញោមដេកស្រួលសុខស្រួលជាមួយក្រុមគ្រួសារណាសុខស្រួលជាមួយនឹងសិលជាមួយនឹងសមាធិរឿងស្លាប់ព្រះអង្គមិនឲ្យព្រួយពេកទេព្រួយសំខាន់គឺយើងអត់មានសិលនៅក្នុងខ្លួនព្រួយមែនតើយើងអត់មានធัวនៅក្នុងខ្លួនណាដោយប្រកាសថាមួយព្រះអង្គក្នុងប្រសូតមួយក្នុងបេដកលេខ16ព្រះអង្គសម្ដែងថាម៉េចណែភិក្ខុទាំងឡាយបើមានវិធីមួយអ្នកទាំងឡាយឲ្យគេចាក់មួយថ្ងៃ300លំពេងចាក់យ៉ាងនេះ100ឆ្នាំចាក់រួចហើយស្លាប់ហើយបានដល់ទៅពៀនអ្នកឲ្យគេចាក់ទៅអញ្ចឹងសេចក្តីស្លាប់មិនមែនជាឧបសគ្គពិតប្រាកដសម្រាប់សង្សារវដ្តនេះទេអ្វីដែលជាឧបសគ្គអ្វីដែលជាចង្រៃនៅក្នុងដំណើរក្នុងសង្សារវដ្តគឺបាបអកុសលនៅក្នុងចិត្តពីព្រោះសេចក្តីស្លាប់មិនមែនជាហេតុឲ្យធ្លាក់នរកទេអរិយបុគ្គលក៏ស្លាប់ដែរតែសេចក្តីស្លាប់របស់លោកមិនមែនជាហេតុនាំឲ្យធ្លាក់នរកទេអ្វីដែលជាហេតុនាំឲ្យធ្លាក់នរកអ្វីដែលជាហេតុនាំឲ្យទទួលទៅរណកម្មគឺបាបអកុសលនៅក្នុងចិត្តយល់ទេហ្នឹងហើយក្រន្តែស្លាប់មិនមែនជាហេតុនាំឲ្យធ្លាក់នរកទេស្លាប់ក្រន្តែជាការបញ្ចប់ជីវិតក្នុងជាតិមួយតែប៉ុណ្ណោះណាដូចគ្នានឹងយើងផ្លាស់ប្ដូរផ្ទះអញ្ចឹងមនុស្សយើងមិនប្រកាសតែធ្លាក់ខ្លួនក្រដោយសារក្រន្តែដូរផ្ទះទេប្រសិនបើគាត់ដូរផ្ទះជាមួយនឹងគាត់មានលុយពេញហោប៉ៅនៅក្នុងខ្លួនគាត់នឹងសាងផ្ទះថ្មីបានល្អជាងផ្ទះមុនដូចជាការឡើងពីផ្ទះស្បូវមកកាន់ផ្ទះថ្មភ័យទេអញ្ចឹងភ័យទេអញ្ចឹងហ្នឹងហើយដូចពេលដែលយើងមានលុយគ្រប់គ្រាន់គេថាឈប់នៅផ្ទះស្បូវហ្នឹងទៅនៅផ្ទះថ្មម្ដងមានភ័យភ្លេចភ័យខ្លាចបាត់ផ្ទះស្បូវហ្នឹងឯងអត់ទេអ្នកមានប៉ុនក្នុងខ្លួនហ្នឹងអញ្ចឹងនៅពេលសេចក្តីស្លាប់មកដល់លោកឃើញអញ្ចឹងអ្វីដែលជាប៉ុនកំណត់ក្របមាននៅក្នុងខ្លួននេះស្លាប់មកដល់ដូចជាដូរផ្ទះថ្មីប៉ុណ្ណឹងចុះប្រសិនបើយើងមានផ្ទះកញ្ចាស់ហ្នឹងហើយត្រូវចាស់ចេញពីហ្នឹងទាំងអត់មានលុយមករៀលអានោះទៅជាការភ័យខ្លាចពីព្រោះអស់ពីផ្ទះចាស់ហ្នឹងទៅពិតជាដេកតាមចិញ្ចើមថ្នល់ហ្នឹងអានឹងយើងមិនអាចព្រមចេញទេនឹងជាការភ័យខ្លាចមែនណាប៉ុន្តែបើយើងមានលុយនៅក្នុងខ្លួនចុះចេញពីផ្ទះចាស់ហ្នឹងបានតែក្រោយមកយើងសាងផ្ទះថ្មីអត់មានភ័យខ្លាចទេដូចញាតិញោមលក់ផ្ទះចាស់ចោលអញ្ចឹងហើយទៅនៅផ្ទះថ្មីអត់មានភ័យទេអត់មានស្ដាយទៀតពីព្រោះដឹងថាយើងបានយកចំណេញពីផ្ទះនឹងហើយបានដូរជាលុយហើយមកតាមខ្លួនយ៉ាងណាមិញអ្នកដែលមានសេចក្តីល្អនៅក្នុងចិត្តអំពើល្អដោយកាយច្រើនអំពើល្អដោយវាចាច្រើនអំពើល្អដោយចិត្តច្រើននៅពេលដែលលះបង់នៅកាយនេះហើយបដិសន្ធិនៅក្នុងភពកំណើតថ្មី
មិនមានសេចក្តីតក់ស្លុតដោយសារឃើញថាអ្វីដែលជាដើមទុនសម្រាប់សាងអត្តភាពថ្មីមានគ្រប់គ្រាន់នោះទៅអ្នកមានប៉ុណ្្នឹងមិនភ័យមិនខ្លាចជាមួយសេចក្តីស្លាប់ទីនិយាយចឹងអាត្មាដូចខ្លាហានណាស់ហើយជាមួយងាប់ណាស់លោកឯងចង់ងាប់ណាស់និយាយហ្នឹងមិនចង់ទេតែជារឿងដែលកិច្ចមិនបានដូចគ្នារឿងដែលត្រូវទៅដូចគ្នាអញ្ចឹងវាមានប្រៀបរវាងអ្នកមានធននិងអ្នកអត់ធនគ្រាន់តែមួយវាមិនចេះតែភ្ញាក់បើផ្ដេសផ្ដាសតែប៉ុណ្្នឹងឯងណាទុកលំបាករបស់យើងគ្រប់គ្នាជាមួយនឹងការរស់ស៊ីទទួលទាននឹងវាមានហើយណែនៅអាព្រួយបារម្ភភ័យខ្លាចជាមួយនឹងរឿងផ្សេងផ្សេងវាកើតឡើងនៅដេកមិនលក់គ្នាច្រើនណាស់ហ្នឹងអាភ័យខ្លាចច្រើនអូអញ្ចឹងទេអូអញ្ចឹងទេភ័យច្រើននឹងអញ្ចឹងដែរដូច្នេះពុទ្ធបរិស័ទយើងប្រសិនបើយល់ដឹងជាមួយនឹងពួកអរុកអរិយទេវតាអីអីគ្រាន់តែជាការផ្សាយមេត្តាជាកិច្ចរបស់ពុទ្ធបរិស័ទមិនបាច់ដាក់ជ័យទេមិនបាច់ដាក់ស្អីទេមិនបានជាអាត្មាថាអញ្ចឹងនៅក្នុងប្រសូតករណីយមេតសូត្រភិក្ខុប្រមាណ30អង្គលោកទៅចម្រើនធัวលោកបែកគ្នាដើមឈើមួយមួយអង្គដើមឈើមួយមួយអង្គគង់ក្នុងដើមឈើហ្នឹងពួករុក្ខទេវតាទាំងឡាយហ្នឹងវាមិនអាចនៅលើដើមឈើបានពីព្រោះលោកជាអ្នកមានសិលអញ្ចឹងត្រូវពួរកូនចាស់ឲ្យទៅឃើញលោកទៅបើកាលណានៅលើអ្នកមានសិលត្រូវបែកក្បាលជា7ភាគហ្នឹងពួកទេវតាណារុក្ខទេវតាហ្នឹងដល់ទៅចិត្តចូលព្រះវសាក៏គិតគ្នាថាអីលោកអស់នេះបែបនៅហ្នឹងណាបើលោកនៅនឹងពិតជាយើងមិនបាននៅលើលំនៅឋានទេអញ្ចឹងត្រូវធ្វើយ៉ាងម៉េចឲ្យលោកចេញពីនឹងអញ្ចឹងក៏និមិត្តធ្វើជាយ៉ាងនេះយ៉ាងនោះយើងហៅថាខ្មោចលងនោះខ្លះទៅធ្វើក្បាលធំលឿនដាតខ្លះទៅធ្វើខ្មោចហើមស្អុយខ្លះទៅធ្វើសំលេងខ្លាំងខ្លាំងយើងហៅថាខ្មោចលងតាមពិតពួករុក្ខទេវតាឯហ្នឹងដែលវាមិនពេញចិត្តយើងវាធ្វើលោកជុំគ្នាលោកប្រាប់ទីមិនបានទេឮនេះឮនោះឃើញនេះឃើញនោះអញ្ចឹងទៅសោះនាំគ្នាចេញពីនឹងទៅជួបព្រះសម្មាសម្ពុទ្ធប្រាប់ព្រះអង្គទៅព្រះអង្គថាមិនបានជានាំគ្នាមកវិញថានៅមិនបានដោយសារអមនុស្សធ្វើបាបព្រះអង្គថាមកពីអ្នកទាំងឡាយមិនយកគ្រឿងការពារខ្លួនទៅមិនយកអាវុធសម្រាប់ការពារខ្លួនទៅទៅអ្នកទាំងឡាយបរាជ័យអ្នកទៅកន្លែងដដែលវិញចោះកុំទៅរកកន្លែងណាផ្សេងទៀតអញ្ចឹងឧបទ្រពចង្រៃមិនមែនត្រូវការរត់ចោលទេញាតិញោមមិនមែនគ្រាន់តែថាអូផ្ទះកន្លែងហ្នឹងវាមានចង្រៃត្រូវផ្លាស់ទីលំនៅនោះគឺជាភាពល្ងងខ្លៅពីព្រោះចង្រៃអ្វីៗក៏សុទ្ធតែអាចដោះស្រាយបានចាំមើលណាខ្មោចលងទាំងអស់ហ្នឹងព្រះអង្គឲ្យទៅកន្លែងហ្នឹងវិញតែព្រះអង្គឲ្យយកអាវុធទៅអត់បានឲ្យយកជ័យទៅទេព្រះអង្គបានបង្រៀនអំពីការផ្សាយមេត្តាការផ្សាយមេត្តាមេត្តញ្ញៈសัพពលោកាស្មឹងមានអសម្ភារវិយបរមាណังហ្នឹងគឺថាបុគ្គលគប្បីផ្សាយមេត្តាចិត្តចំពោះសត្វទាំងអស់តូចក្តីធំក្តីគ្រប់ទិសទាំងពួងទិសលើទិសក្រោមទិសកណ្តាលទិសឆ្វេងស្ដាំមុខក្រោយអីទាំងអស់សូមឲ្យអ្នកទាំងឡាយនឹងរស់នៅជាសុខកុំឲ្យមានទុក្ខកុំឲ្យមានការព្យាបាទសូមអ្នកទាំងឡាយរស់នៅដោយសុខសេរីភាពយើងក៏ចង់បានសុខអ្នកទាំងអស់គ្នាក៏ចង់បានសុខសូមឲ្យអ្នកទាំងឡាយរស់នៅដោយមិនមានពៀរសូមឲ្យអ្នកទាំងឡាយជាសត្រូវក្តីមិនជាសត្រូវក្តីនឹងរស់នៅជាសុខសប្បាយជាមួយកូនចៅជាមួយក្រុមញាតិការផ្សាយមេត្តានឹងដោយចិត្តដោយពោលពាក្យវាចាឲ្យជាមួយជាងនឹងចិត្តមេត្តាដល់តែលោកផ្សាយមេត្តាឲ្យសត្វទាំងអស់ដែលនៅចិត្តចិត្តនឹងបានសុខអញ្ចឹងណាពពួកទេវតានាំគ្នាប្រជុំនេះយើងធ្វើបាបលោកប៉ុណ្ណឹងហើយលោកនៅឲ្យយើងបានសុខទៀតណោះយើងធ្វើបាបលោកដូចជាមិនសមសោះនាំគ្នាចេញរូបពិតៗមែនមែនទេមកស្វែងបង្គំសុំកម្មាទោសលោកជួយបំរើលោកទៀតឲ្យខ្លះក៏ដងទឹកខ្លះជួយបោកឈប់លងចេញជាទេវតាមែនមែនមកបំរើលោកដោយសារអីដោយសារប្រតិយលោកល្អឃើញទេនឹកឃើញថាយើងខំធ្វើបាបលោកប៉ុណ្ណឹងហើយតែលោកនៅតែឲ្យយើងសុខទៀតលោកអត់ខឹងយើងសោះទេយើងនេះវាអត់ខួបទេយើងនោះទេវតាតែឈ្មោះប៉ុន្តែចិត្តវាអត់ទេវតាសោះបានសុំកម្មាទោសលោកជួយបំរើលោកទៀតអត់អស់ជ័យមួយស្និតទេគឺ
បានផ្ដល់នៅសេចក្តីសុខត្រជាក់ចិត្តដល់គេមនុស្សជុំវិញខ្លួនយើងក៏ដូចគ្នាដែរបើយើងធ្វើបាបគេហើយឲ្យគេជេរគេមិនស្និតគេមិនព្រមទេវាយក្បាលគេហើយឲ្យជេរគេមិនស្និតគេមិនព្រមទេវាយក្បាលគេហើយឲ្យគេ100ដុល្លារក៏គេមិនព្រមដែរតែប្រសិនបើយើងសម្ដែងពីចិត្តល្អមានមេត្តាមិនរំកិលដំងចូលផ្ទះគេរស់នៅដោយសេរីភាពមិនបៀតបៀនគេញញឹមដាក់គេរាប់អានគេគេឈឺចិត្តជួយទុកទ្រៈអ្នកជិតខាងស្រឡាញ់យើងអត់អានឹងនិយាយពីមនុស្សមែនទេណាយ៉ាងណាអមនុស្សឧបទ្រពចង្រៃនឹងក៏ដូចគ្នាដែរទៅទីកន្លែងណាព្រះពុទ្ធឲ្យយកអាវុធពិសេសគឺការចម្រើនមេមេត្តាឲ្យសពសត្វទាំងអស់នឹងបានសេចក្តីសុខកាលណាយើងឲ្យសុខទៅគេគេក៏ឲ្យសុខយើងអញ្ចឹងចុលហើយវាយល់អីតែស្អីទៀតនឹងអារឿងគេក៏ហក់នឹងច្រើនណាស់ញាតិញោមស្មានលើកឲ្យស្ដាប់តិចចុះឲ្យតែមានរឿងអីហ្នឹងច្បូកច្បល់ច្បូកច្បល់កាលអាត្មាទៅបង្រៀននៅខេត្តតាកែវគេចេញលិខិតពីភ្នំកូលែនមកអីសីចេញពីភ្នំកូលែនគេថាពេលយកបើនរណាគោះទ្វារហៅកុំបើកទ្វារអានឹងខ្មោចមកយកប្រលឹងទេហើយគេផ្ញើមកវត្តមួយមកវត្តមួយឲ្យលោកជួយផ្សព្វផ្សាយផងហើយគេផ្ញើមកវត្តអាត្មានឹងចំអាត្មាអាត្មាមកដល់អាត្មាបិទអាត្មាអត់ឲ្យញាតិញោមដឹងទេបើខ្លួនឯងនឹងភ័យតិចៗដែរកាលនោះណាគាត់ជួនយប់ហ្នឹងខែភ្លឺគ្រូមួយអង្គទៀតទៅបរិញ្ញាបត្រមានគ្រូពីរអង្គគ្រូមួយអង្គទៀតលោកឈឺលោកខ្យល់លោកមកគោះទ្វារគាត់អាត្មាហ្នឹងហើយគាត់ថ្មថ្មសង់នៅកន្លែងព្រៃខ្មោចទៅខ្លាហានហ្នឹងទៅតែបានទទួលលិខិតហ្នឹងស្រាប់តែមានអ្នកគោះទ្វារយប់ហ្នឹងហើយគេថាខ្មោចនឹងនិមិត្តធ្វើជាអ្នកស្គាល់ខ្លះអ្នកមិនស្គាល់ខ្លះគឺការធ្វើអ្នកស្គាល់ទៀតតាហ៊ានបើកទ្វារវាយកប្រលឹងហ่ะហើយថ្មវាសង្ស័យដែរគេគោះតុកតុកតុកហៅឈ្មោះចំចំអញ្ចឹងតែចឹងទៅភ័យអីមិនចេះមិនចេះឈួរក្បែរទ្វារមកទទួលមិនចេះពួកគេហាមក្នុងកណ្ដាស់នឹងទៀតបើអ្នកណាមិនជឿនៅនឹងឲ្យត្រូវជួបមុនទេណ៎គេដាក់ចឹងទៀតណាហើយបើឃើញកណ្ដាស់នឹងឲ្យមិនបានអូសហ្វូតូចែកឲ្យបាន7ទៅ10ត្រឡប់ទេក៏ជួបគ្រោះថ្នាក់ដែរអញ្ចឹងឲ្យបានអាការបំផិតបំភ័យនឹងវាលឿនណាដោយសារការប្រើការបំភ័យអញ្ចឹងតែស្មាតធ្លាប់លឺចាស់ចាស់តែខ្មោចបើសិនខ្មោចអត់មានជើងទេឲ្យអូនមើលជើងទៅស្មាតអូនមើលជើងនេះមើលជើងខូចបាទទ្វារទៅលោកខ្យល់មែនក៏ខ្យល់ឲ្យលោកទៅហ្នឹងណាហើយបើមិនព្រមបើកលោកមិនខ្យល់ងាប់ហើយថ្ងៃហ្នឹងតាមពិតជាចំណុចដែលពួកចៅអ្នកធ្វើកាលនោះបាក់គោកបីអស់មិនធឹកប្រហែលថ្ងៃហ្នឹងចៅវាទៅលួចដោយស្រួលទៅដល់គោះទ្វារហៅម្ចាស់ម្ចាស់អត់ហ៊ានចេញឲ្យនោះចង់ទៅវិញដាក់គោទៅបាត់ហ្នឹងដើរគោះទ្វារឲ្យបាត់ដាក់គោដើរគោះទ្វារឲ្យបាត់ដាក់គោស្រួលហ៎អញ្ចឹងយើងនៅល្ងងច្រើនឬក៏ឆ្លាតច្រើនអីស្អីហ្នឹងល្ងងឈប់ជឿទៅហ្នឹងហើយញាតិញោមស្មានសំដែងនេះមិនមែនសំដែងយ៉ាងម៉េចទេមកពីអណិតពេកហើយអណិតហ្នឹងចង់ទៅវាយថែមទៀតហ្នឹងវាងងពេកហ្នឹងអណិតតែបាននិយាយហ្នឹងហ្នឹងឲ្យអ្នកកុហកអ្នកកុហកហ្នឹងគេកុហកហើយគេទៅសើចថ្មទៅស្ទងមានក្រុមគេស្លៀកពាក់សធ្វើតបោះមកចោមបោះប៉ុន្តែពិតសុទ្ធតែអ្នកក្រុមលួចកបោកហ្នឹងថ្មដឹងពីបលិសគាត់មិននិយាយប្រាប់គាត់ថាបរិគុណទៅទេអីសុំមេត្តាជួយទេធัวបលិសផងគាត់ប្រាប់អញ្ចឹងអ្នកលួយកាបូបច្រើនទៅអង្គុយស្ដាប់ធោសុំមេត្តាដាក់កាបូបពីមុខកុំដាក់ពីក្រោយហើយចេះបន្ទោសបលិសជួយមើលបលិសណាអ្នកដែលចង់អំបោះចេញមកគេតាំងខ្លួនជាអីសៃហ្នឹងវាមកមាន4-10នាក់ពេលអាកន្លែងមនុស្សច្រើនហ្នឹងគេចង់អំបោះមានសេរីសួស្ដីអញ្ចឹងនៅពេលដែលយើងលូកដៃឲ្យគេចង់ចេះហើយអាម្នាក់ទៀតវាមកពិតខ្លួនយើងចេះអាម្នាក់ទៀតលួយកាបូបពីក្រោយយើងកន្លែងលូកដៃឲ្យគេចង់អំបោះអាម្នាក់ទៀតវាមកពិតដៃយើងពីខាងនេះម្នាក់ទៀតយកកាបូបពីក្រោយអញ្ចឹងអស់កាបូបរាប់រយឯបលិណគាត់ឃើញគាត់ឃើញគាត់តាមមើលតាមមើលតាមមើលចេញទៅពីហ្នឹងទៅចែកលុយគ្នាក្នុងក្រោយវត្តអីសីហ្នឹងដែរមានច្រើនណាស់រូបភាពច្រើនណាស់
ចេញមកគ្រាន់តែប្រាប់ប៉ុណ្ណេះឲ្យញាតិញោមដឹងពីរឿងកម្មផលទៅបើយើងអត់មានបាបទេមិនមានបាបទេដុតក៏មិនងាប់ទៀតហ៎ឧទាហរណ៍ដូចជាសង្កិច្ចសាមណេរឃើញទេសង្កិច្ចសាមណេរម្ដាយស្លាប់ពេលដែលចិត្តប្រសូតហ្នឹងប្រសូតអត់រួចម្ដាយស្លាប់ដល់តែម្ដាយស្លាប់គេយកទៅដុតដល់តែដុតឆេះតែម្ដាយតែម្ដុំពោះហ្នឹងវាអត់ឆេះណាគឺបុកយកឈើបុកទៅចំអាភ្នែកចំភ្នែកនេះអាកាយភ្នែកនេះណាឈើនឹងវាទៅប៉ះបន្តិចទៅវាស្នាមដែរបានដាក់ឈ្មោះសង្កិច្ចសាមណេរគឺសាមណេរដែលកើតនៅក្នុងកំដោភ្លើងភ្លើងឆេះក្បាលឆេះជើងឆេះអីម្ដាយអស់នៅម្ដុំនឹងអត់ឆេះណាយកចេញមកកុមារនៅក្នុងហ្នឹងហើយនឹងមកពីអីថាមកពីមានបុណ្យមានបុណ្យនៅក្នុងភ្លើងក៏អត់ងាប់ដែរមិនថាឡើយត្រូវនៅលើស្ពានពេជ្រប៉ុណ្ណឹងមានខ្យល់ដកដើមអានោះនៅក្នុងពោះអត់ងាប់ទៀតអូអានោះឲ្យសុំទោសលោកនឹងយូរហើយនឹងព្រះរហន្តនឹងឃើញទេមានបុណ្យពេលយកទៅដុតឲ្យអត់ស្លាប់ទៀតយល់ទេនឹងហើយដែលរួចពីភ្លើងដែលគេដុតហ្នឹងសង្កិច្ចតិរុណហ្នឹងអត់បានសែនជែកមកថ្នាក់ទេចូលទៀតនឹងហ្នឹងមកពីអីបុណ្យព្រះពុទ្ធបានត្រាស់ជាព្រះពុទ្ធអត់អស់ជែកមកស្និតទេមេមកចាញ់ព្រះអង្គប្រើភ្លើងប្រើព្យុះប្រើភ្លៀងព្រះអង្គអត់មានសែនមេអីមកស្និតទេព្រះអង្គនឹករលឹកចំពោះទានបារមីឃើញទេបារមីទានពីអង្កលបារមីដែលធ្លាប់សន្សំតាំងពីជាតិមុនដូចជាក្នុងជាតិប្រវេសន្តរបុណ្យទាំងអស់នោះបានចូលមកឧបត្ថម្ភព្រះអង្គឲ្យព្រះអង្គឈ្នះមេចុះបើយើងអត់បុណ្យដេកក៏ងប់នៅឯណាក៏ស្លាប់ព្រះគាថាមួយប្រົບចំពោះជន3ពួកញាតិញោមស្ដាប់ហើយគូពិចារណាហើយពិចារណាទៀតពាក្យព្រះអង្គណាមកក្រុមមកវិខណដើរដើរទៅនៅក្នុងរូងភ្នំទៅអាថ្មមកពីណាស្ដាប់តែបំមីលមកបាត់ភ្នំចិត្ត7យក7ថ្ងៃពីណាគាត់ក៏មនុស្សទៅ7យក7ថ្ងៃថ្មនោះក៏មានចេញទៅយើងសួរថាហេតុអីរឿងពីមុនធ្លាប់ញាត់រុនតន្សងបាត់រុនគេ7យក7ថ្ងៃឃើញទេគ្រប់ប៉ុណ្ណឹងថ្មនោះក៏មានចេញវិញនាងម្នាក់ទៀតទៅតាមសំពៅសំពៅគឿងកដាសមុទ្រគេចាប់ស្នាក់រួមមនុស្សចង្រៃចាប់ទៅចំតានាងនឹងឯងត្រូវគេអេបើថាដាក់ក្បួនដាក់អីឲ្យអណ្ដែតក៏ក្រន់បើគេគិតថាបើដាក់ក្បួនឲ្យអណ្ដែតទៅឃើញតែវេទនាយូរអញ្ចឹងចងកសណ្ដូនទឹកឲ្យងាប់បដោយទៅស្រួលពីរឿងអីពីមុនធ្លាប់សម្លាប់ឆ្កែចងកឆ្កែមួយខាងកតុយខ្សែមួយខាងទៀតចងមាត់ក្អមដាក់ខ្សាច់ឲ្យពេញពមៀលចុះក្នុងទឹកសម្លាប់ឆ្កែឃើញទេរឿងអីពីវេរាក្អែកមួយនោះហៅទៅណាមិនហៅស្រាប់តែហៅទៅចូលរង្វេលឆ្នាំដែលវាឆេះឲ្យខ្យល់គួចឡើងដូចភ្លើអាកាសមិនសន្ធឹកវាមិនទៅវាទៅហៅចូលឲ្យដេញរង្វេលឆ្នាំដែលវាឆេះឃើញទេយើងថាភ្លើទេថាវាមិនភ្លើទេវាមិនចង់អញ្ចឹងទេអត់ទេជាតិមុនណោះទឹមកោកោនឹងវាគៀចវាមិនព្រមដើរវាដេកយកច្បាំងយកមករុំកោវាឲ្យដុតដុតឲ្យចាលឲ្យដេកឲ្យស្រួលដាក់បាបកម្មទាំងអស់នេះបានឲ្យអ្នកទាំងអស់គ្នានឹងទទួលអញ្ចឹងចប់រឿងនឹងពិខមមួយអង្គសួរព្រះអង្គថាបបិទ្ធព្រះអង្គដែលចម្រើនចុះបើបាបកម្មមានអញ្ចឹងតើមានវិធីអីដើម្បីកុំឲ្យបាបនឹងឲ្យផលទេព្រះអង្គព្រះអង្គថាគ្មានទេវិខព្រះពុទ្ធថាគ្មានទេប៉ុន្តែអាចារ្យរាល់ថ្ងៃបង្កើតវិធីមានដាស់គ្រោះទៀតឡោះមានគេសួរចំនួនយើងហើយថាបើបាបមានអញ្ចឹងបើបាបពីអតីតជាតិមានអញ្ចឹងតើមានវិធីណាទេព្រះអង្គដើម្បីឲ្យរួចអំពីផលនៃបាបកម្មព្រះអង្គថាព្រះអង្គថាអ្នកអន្តលិក្ខេអ្នកសមុទ្ទមិច្ឆេអ្នកបបតានังវិវរังបវេសังអ្នកវិជ្ជតិសោជកតបតេសោយត្រតេតំណបបសហយបាបកម្មាមនីភិក្ខុបុគ្គលដែលបានធ្វើបាបកម្មហើយទោះបីជាចេះហោះរត់ទៅពួននៅលើអាកាសក៏មិនរួចខ្លួនទោះបីជាជ្រែកទៅក្នុងសមុទ្រក៏មិនរួចខ្លួន
ទៅនៅក្នុងចន្លោះភ្នំក៏មិនរួចខ្លួនព្រោះថាអ្នកវិជ្ជតីសោជាកតបតីសោព្រោះថាក្នុងប្រទេសភពផែនដីនេះត្រង់ណាដែលរួចពីផលនៃបាបកម្មគ្មានទេវិធីណាដែលរួចពីផលនៃបាបកម្មគ្មានទេពុទ្ធថាគ្មានទេគ្មានទេពុទ្ធថាណាមិនសាមទជាថាទេព្រះពុទ្ធថារបៀបនៃការប្រអងប្រោសមនុស្សព្រះអង្គមិនមែនប្រោសឲ្យរួចពីផលនៃបាបកម្មទេតែព្រះអង្គប្រោសឲ្យរួចអំពីបាបតទៅមុខទៀតឧទាហរណ៍ព្រះអង្គទៅប្រោសអង្គុលីមៀលព្រះអង្គឃើញថាអង្គុលីមៀលនេះប្រសិនបើតថាគាត់មិនទៅប្រោសងាប់ទៅត្រូវធ្លាក់នរកឃើញណាអញ្ចឹងទៅសម្ដែងធម៌ឲ្យអង្គុលីមៀលនឹងសម្ដែងមគ្គផលរឿងមួយទៀតរឿងនាងធីតាជាងតម្បាញព្រះអង្គឃើញថានាងនឹងរស់ស៊ីបន្តិចងាប់ហើយបាបកម្មមកនាងសម្លាប់សត្វត្រូវរស់ស៊ីបន្តិចងាប់ហើយអត់មានស្អីទៅបន្តជីវិតបានទេបងឃើញអញ្ចឹងព្រះអង្គទ្រង់និមន្តទៅពីព្រឹកទៅអ្នកស្រុកប្រកេនចង្ហាន់ហើយព្រះអង្គរួមចាំនាងនឹងដើម្បីសម្ដែងធម៌ប្រោសនាងនឹងប៉ុន្តែ3ខែមុនព្រះអង្គទៅម្ដងឯងឲ្យនាងនឹងចម្រើនមរណានុស្សតិនាងនឹងនៅពេញកមុំទេប៉ុន្តែចម្រើនមរណានុស្សតិនឹងរហូតចម្រើនប៉ុន្តែវាមិនតាន់បានសម្រេចអីទេប៉ុន្តែដល់តែចម្រើនពីមរណៈនេះនិយាយពីសេចក្តីស្លាប់ធ្វើឲ្យនាងយល់ថាស្លាប់នឹងវាយ៉ាងម៉េចពេលព្រះអង្គកំពុងតែគង់មិនតាន់សម្ដែងធម៌នាងនឹងចូលទៅថ្វាយបង្គំព្រះអង្គសួរថាតើនាងមកពីណាណាកោថ្វោនុកាំងថ្វាំងអគិជ្ជសិនាងមកពីណាអ្នកទៅតែមកពីណានាងឆ្លើយថាអាហង្គអ្នកជានិមិត្តខ្ញុំព្រះអង្គមិនដឹងទេព្រះអង្គចុះនាងទៅណានាងឆ្លើយថាខ្ញុំព្រះអង្គអត់ដឹងណែអ្នកស្ដាប់ទាំងអស់នឹងមើលមុខនាងចុះនាងនេះចង់ញ៉ៃព្រះហែនិយាយដេះផ្ដាស់ចឹងព្រះអង្គសួរថានាងមិនដឹងឬនាងអត់ដឹងទេនាងឆ្លើយថាខ្ញុំព្រះអង្គដឹងនាងពិតជាដឹងឬខ្ញុំព្រះអង្គអត់ដឹងចឹងឆ្លើយទុយរហូតមនុស្សម្នាទាំងអស់ជ្រួលច្របល់ថានាងនឹងញេះញោចជាមួយព្រះអង្គព្រះអង្គថាម្នាបរិស័ទទាំងឡាយស្ងៀមសិនស្ងៀមសិនចាំឲ្យតថាគាត់សួររឿងហេតុផលសិនព្រះអង្គសួរថាម្នានាងកុមារីណាកុមារីកាកាលតថាគាត់សួរនាងថានាងទៅតែមកពីណានាងឆ្លើយថាមិនដឹងនឹងតើសំដៅទៅលើហេតុអ្វីបបិទ្ធព្រះអង្គដល់ចម្រើនការដែលខ្ញុំមកអំពីផ្ទះព្រះអង្គគង់តែជ្រាបហើយប៉ុន្តែការដែលខ្ញុំព្រះអង្គឆ្លើយថាមិនដឹងថាមកពីណាមិនដឹងថាពីជាតិមុនខ្ញុំកណាជាស្អីទេមិនដឹងថាងាប់ជាស្អីទេមកកើតជាមនុស្សហ្នឹងខ្ញុំទាំងអស់គ្នាដឹងទេពីជាតិមុនស្អីដឹងទេអត់ដឹងទេអហើយចប់ប៉ុណ្្នឹងព្រះអង្គឲ្យសាធុការសាធុសាធុនាងប្រវេណាព្រះអង្គសួរទៀតថាចុះដែលតថាគាត់សួរថានាងទៅណានាងក៏អត់ដឹងដែរនោះតើសំដៅលើហេតុអ្វីនាងឆ្លើយថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គទៅពីនេះទៅរោងជាងតម្បាញកន្លែងលោកឪពុកមិនមែនថាព្រះអង្គមិនជ្រាបទេមិនមែនថាខ្ញុំព្រះអង្គមិនដឹងទេដឹងថាដំណើរទៅជាងពីហ្នឹងខ្ញុំព្រះអង្គទៅរោងជាងតម្បាញតែការដែលមិនដឹងថាដំណើរទៅនេះគឺមិនដឹងថាងាប់ហើយទៅកើតឯណាដឹងទេគ្រប់គ្នាដឹងទេឥឡូវហ្នឹងដឹងទេព្រះអង្គឲ្យសកសាទៅការសាធុសាធុនាងបតីណាព្រះអង្គទូចុះតែថាគាត់បញ្ជាក់ថានាងមិនដឹងឬនាងបែរជាឆ្លើយថាដឹងវិញទៅដឹងអីបបិទ្ធព្រះអង្គដែលចម្រើនខ្ញុំព្រះអង្គដឹងនេះដឹងថាជីវិតនេះពិតជាងាប់ជីវិតនេះពិតជាស្លាប់ព្រះអង្គថាសាធុសាធុអ្នកបានដឹងចឹងល្អណាស់ហើយយើងទាំងអស់គ្នាដឹងទេដឹងថាងាប់ទេហ្នឹងហើយហើយដល់តែព្រះអង្គសួរទៀតថាចុះតថាគាត់សួរថាដឹងឬនាងឆ្លើយថាអត់ដឹងវិញនោះតើមិនដឹងរឿងអីព្រះអង្គឆ្លាក់សួរចឹងទៅនាងឆ្លើយថាការដែលខ្ញុំព្រះអង្គឆ្លើយថាមិនដឹងគឺមិនដឹងថាងាប់ថ្ងៃណាអាដឹងនោះដឹងហើយថាងាប់ណែអារឿងមិនដឹងថាងាប់ថ្ងៃណាសាធុប្របីណាឲ្យវាដឹងចាំផង
រួចទៅព្រះអង្គសម្ដែងប្រជុំព្រះថាព្រះអង្គសម្ដែងថាអន្ធភូតោអាយ៉ាងលោកោសត្វលោកនេះងងឹតឈឹងបានជាគេប៉ាវសែងជែកហ្នឹងបងមិនថាអញ្ចឹងតែមកបន្ថែមទេណាបងថាអន្ធភូតោអាយ៉ាងលោកោថាសត្វលោកនេះងងឹតឈឹងងឹតណាស់តនុកេថាវិបស្សតិមានតិចគ្នាណាស់ដែលឃើញច្បាស់រឿងនេះឃើញទេតនុកេថាវិបស្សតិវិបស្សតិប្រហែលតែឃើញច្បាស់តនុកេថានឹងវាតិចណាដែលឃើញច្បាស់នៅរឿងហ្នឹងរឿងកើតឆាជឿស្លាប់ហ្នឹងសកណោជាលមុតតោវៈប្រៀបដូចជាសត្វស្លាប់ដែលវាជាប់សំណាញ់របស់ព្រានណាគេវាយលុបសត្វស្លាប់គេវាយលុបហ្នឹងវាយលុបហើយមានតិចណាស់ដែលវារួយខ្លួនវិញនោះថាបោសាគីយគេចតិសំបីតែសត្វលោកដែលត្រូវទៅកាន់ឋានសួគ៌ហ្នឹងក៏តិចដែរតិចណាស់អញ្ចឹងលងឹតនឹងលងឹតមិនដឹងរឿងជីវិតហ្នឹងបានជារឿងភ័យបន់ស្រន់ហ្នឹងមែនព្រះអង្គដឹងថានាងត្រូវស្លាប់ព្រះអង្គសម្ដែងពធាថានឹងមិនមែនសម្ដែងឲ្យនាងនឹងរស់ពីងាប់ទេមិនមែនប្រោះឲ្យនាងនឹងបន្តជីវិតទៅ20 30ឆ្នាំទៀតទេមិនមែនមករំដោះគ្រោះបន្តជីវិតទេអត់ទេកម្លាំងកម្មដែលត្រូវឲ្យផលយ៉ាងណាគឺយ៉ាងនោះប៉ុន្តែអ្វីដើម្បីស្ដារកុំឲ្យវាអញ្ចឹងទៀតគឺដើម្បីផលថ្មីឧទាហរណ៍យើងដាំដំណាំឥឡូវវាខូចអស់ទៅហើយវារាំងស្ងួតអស់ទៅហើយងាប់អស់ទៅហើយមិនអាចកែអាស្រូវងាប់នឹងឲ្យវារស់វិញទេអញ្ចឹងដឹងថាអូខ្វះប្រភពទឹកនឹងវាយ៉ាងម៉េចអញ្ចឹងធ្វើឆ្នាំក្រោយត្រូវមានជីកបន្លែជីកអីបង្ហូរទឹកមកអញ្ចឹងដែលចង់បានចង់បានអាក្រោយទេមិនមែនចង់បានអាងាប់ហើយទេយល់ទេវាងាប់ហើយងាប់ហើយអាណាតូកែអាងាប់មកងាប់ដូចជីវិតនាងនឹងអញ្ចឹងវាត្រូវតែស្លាប់បន្តិចទៀតងាប់ហើយព្រះអង្គដឹងថាតិចទៀតងាប់ហ่ะសួរថាតើព្រះអង្គមិនមានបតីអណិតសត្វលោកទេឬព្រះអង្គសុកចិត្តឲ្យសត្វលោកងាប់អញ្ចឹងណាបើព្រះអង្គបន្តបានព្រះអង្គបន្តឲ្យហើយមិនក៏អាចារ្យលោកខ្លាំងជាងព្រះម៉ែមានវិធីបន្តជីវិតនោះមានវិធីរំដោះគ្រោះនោះចាខឹងទៀតហើយបើនេះហ្នឹងមកពីមនុស្សយើងវាពុំអាចច្បល់គួរក្បាលខ្លាំងពេកបានផាននិយាយហ្នឹងរឿងដែលគួរធ្វើមិនត្រង់ធ្វើរឿងដែលមិនគួរធ្វើតែបែរជានាំគ្នាធ្វើចប់ប្រកាសថានឹងនាងបានសម្រេចសោតាព្រះអង្គថាចប់ហ่ะកិច្ចតថាគាត់ចប់ហ่ะប៉ុន្តែនាងឈប់ធ្លាក់នរោះព្រះអង្គដឹងងាប់ទៅដឹងតែកថាសួរព្រះអង្គដឹងអញ្ចឹងនេះគឺជាការងាររបស់ព្រះអង្គឃើញទេមែននាងនឹងដល់ទៅដល់រោងជាងតម្បាញឪពុកដេកលក់ដល់នាងដើរទៅអាច្រៃហ្នឹងវាប៉ះជាមួយអាដងស្អីហ្នឹងសម្រាប់តម្បាញហ្នឹងឪពុកភញាក់ក៏រុញអាត្រល់ហ្នឹងវឹកទៅមកទំហឹងត្រូវចំទ្រូងនាងហ្នឹងងាប់ទៅងាប់បងដឹងហើយដឹងថានាងហ្នឹងងាប់ដោយសារអីបងដឹងទៀតមិនក៏បងមិនប្រាប់ថាណែកុំទៅកន្លែងហ្នឹងណាទៅទៅត្រូវអាត្រល់ហ្នឹងងាប់បងបានប្រាប់ទៀតទោះបីជាមិនទៅងាប់ទៅហ្នឹងក៏ទៅងាប់កន្លែងផ្សេងដែរព្រោះជីវិតហ្នឹងវាត្រូវងាប់អញ្ចឹងណាឥឡូវយើងឆ្លងឡើលើពៀនពេញហ្នឹងមិនបានអញ្ចឹងថាមកពីវាអញ្ចឹងណាគឺទៅបន្ទោសនៅណាបាល់ឆ្នាំវាមិនអីតែវាមកអីអញ្ចឹងអត់ដូចជិះឡានអញ្ចឹងមកពីឡានហ្នឹងវាបើកមិនប្រយ័ត្នចាកាលយើងមិនជិះមិនក៏វាមិនក្លាប់មិនមកក្លាប់អីទៅរឿងយើងណយល់យល់ថាម៉េចយល់ទៅវិញកាត់គ្រោះទៀតហ្នឹងអាព្រះអង្គដឹងប្រសិនព្រះអង្គដឹងថាធ្វើម៉េចតិចពីផលបាបកម្មបានព្រះអង្គប្រាប់ហើយប៉ុន្តែព្រះអង្គដឹងថាកម្មនាងនឹងត្រូវទទួលអញ្ចឹងបានព្រះអង្គទៅប្រោសមុនដើម្បីការពារពេលស្លាប់ទៅនោះកុំឲ្យវាមករងទុកយ៉ាងហ្នឹងទៀតនាងនឹងស្លាប់ពុកទៅបដិសន្ធិក្នុងទេវលោកបាត់ឃើញទេការងាររបស់ព្រះអង្គចប់ចប់ពីព្រោះរឿងងាប់ឯងព្រះអង្គឲ្យងាប់ណាបែបខ្លួនឯងដែលត្រូវកសាងមកអញ្ចឹងរឿងងាប់ប្រហែល100នាក់នេះថ្មមិនឆ្ងល់ប្រហែលទេហើយថ្មមិនចាប់អារម្មណ៍ប្រហែលដែរព្រោះងាប់យើងគ្រាន់តែមិនតន់ងាប់តែប៉ុណ្្នឹងយើងនេះគេក្រណងាប់មុនយើងបន្តិចទេងាប់តែម្ដងដូចតែគ្នានោះប៉ុន្តែអ្វីដែលគួរឲ្យអស់សង្ឃឹមមែនទែនគឺអស់ជាពិសាអាលីងដែលថាអស់សង្ឃឹមមែនទែនគឺមនុស្សរស់នេះដែលកំពុងតែភ័យ
បង្អើលរឿងនេះបង្អើលរឿងនោះអានឹងគឺរឿងអស់ទាំងសង្ឃឹមស្មានថាឯណាទៅ 95% អ្នកកាន់ពុទ្ធសាសនាដែលថាកាន់ធัวនោះពុទ្ធអត់ឲ្យផ្អើលអញ្ចឹងទេបើយើងដឹងថាជីវិតត្រូវស្លាប់ត្រូវតែរស់រាន់ក្នុងសេចក្តីល្អត្រូវតែធ្វើអំពើល្អត្រូវតែមានសិលត្រូវតែមានលះគំនិតជាបាតគំនុំគុំគួននៅក្នុងចិត្តយល់យល់ចប់ហើយហ្នឹងហើយព្រោះទេសនាជាង1ម៉ោងប៉ណ្ណឹងសង្កួតដល់នៅពេលវេលាតែប៉ុណ្ណេះឯងអេវ៉ាំង